ខ្ញុំបករណាសូមលំនុតនំអង្គការក្រៅថ្វាយបង្គំដល់គុណ3នៃព្រះរតនត្រ័យដល់សេចក្តីជាថ្លាក្រៃលែងអញ្ចឹងតាមពិតទៅមិនមែនជាការសំដែងធម៌អីតាមរបៀបប្រពៃណីអីទេគាត់នៅថាថ្មមកក្នុងទីមកទីនេះក៏នឹកឃើញថាធំផុតនោះគឺចង់អនុគ្រោះលោកអ៊ំច័ន្ទកុកស្រុនដែលតែច្រើនមានការប្រស្រ័យតាក់ទងជាមួយលោកអ៊ំហើយក៏មានពុទ្ធបរិស័ទដែលរៀនធម៌នៅក្នុងសំណាក់របស់អ៊ំនឹងដែរហើយញាតិញោមមិនដឹងថាប្លែកឬមិនប្លែកទេសម្រាប់ជីវិតអាត្មាមិនជាប្លែកអីទេដោយសារអាត្មាធ្លាប់បួសពីមុនមក16ឆ្នាំពីមុនមកម្ដងសម្រាប់អាត្មាអត់មានអីប្លែកទេតែសម្រាប់ហើយលបងប៉ោម្ចាស់ឬគុណម្ចាស់ហងពនាមលោកថាសុចតៈសុចតោប្រែថាមានអ្នកមានចិត្តល្អប៉ុន្តែមានចិត្តល្អមែនមិនដឹងអាត្មាមិនដឹងដែរតែឈ្មោះប្រែថាអ្នកមានចិត្តល្អអញ្ចឹងអាត្មាត្រៃអររីរាយសម្រាប់គ្រប់គ្នាដែលចង់ចេះព្រះធម៌និងសិក្សាព្រះធម៌ហ្នឹងអញ្ចឹងឆ្លៀតឱកាសក្នុងពេលនេះមុននឹងខ្លាចតិចតិចទៅដល់ពេលញាតិញោមបរិភោគអាហារថ្ងៃត្រង់អញ្ចឹងក៏ចាំក្រោយពេលបរិភោគអាហារញាតិញោមអាចសាកសួរក៏បានឬក៏មុននឹងសួរសាកសួរអីតិចតួចក៏បានកន្លែងណាថ្មចេះថ្មឆ្លើយកន្លែងណាអត់ចេះក៏នៅតែឆ្លើយដែរប៉ុន្តែឆ្លើយថាអត់ចេះអញ្ចឹងថ្ងៃនេះថ្មចង់លើកចំណុចរឿងនិព្វានបន្តិចចង់ឲ្យញាតិញោមយល់ពីសភាវៈនៃនិព្វានហ្នឹងជាស្អីពិតប្រាកដព្រោះមិញសំបីតែក្នុងធម៌សូត្រដែលយើងសូត្រនឹងយើងប្រាប់ថាដាក់ទៅដល់ឋានពានណាអញ្ចឹងធ្វើឲ្យការប្រែហ្នឹងវាអាចធ្វើឲ្យញាតិញោមពុទ្ធបរិស័ទអាចច្រឡំពាក្យរហូតដល់អ្នកខ្លះយល់ឋានពានហ្នឹងមានឋានមានកន្លែងព្រោះហើយអ្នកខ្លះទៀតក៏យល់ឋានពានហ្នឹងអត់មានអីការដែលនិយល់ឋានពានមានឋានមានកន្លែងហ្នឹងសិតជាការយល់ខុសហើយការដែលយល់ឋានពានអត់មានអីហ្នឹងនិយតមច្ឆាទតិយល់ខុសអញ្ចឹងតាមពិតទៅញាតិញោមយល់ឲ្យច្បាស់ពីស្អីដែលមានសិនមុននឹងចូលពីពាក្យថាណពានហ្នឹងឲ្យច្បាស់លាស់ញាតិញោមភាគច្រើនរៀនមកដោយច្រើនយើងជាប់ពាក្យប្រែកណាជាប់ពាក្យប្រែយើងចូលអដល់សភាវៈទេចូលអដល់សភាវៈទៅយើងគិតតាមពាក្យប្រែហើយបន្ទោសញាតិញោមក៏អត់បានដែរព្រោះញាតិញោមមិនបានសិក្សាភាសាបាលីឲ្យបានល្អិតល្អន់អញ្ចឹងកណាគេប្រែមកថាម៉េចញាតិញោមគិតតាមពាក្យគេប្រែហ្នឹងឯងមិនអញ្ចឹងទេហើយវាចៃដន្យភាសាខ្មែរយើងវាជាប់ពាក់ព័ន្ធនឹងខ្ចីភាសាបាលីមកប្រើហើយន័យវាទៅផ្សេងខុសពីភាសាបាលីដើមអញ្ចឹងថ្ងៃនេះអាត្មាឆ្លៀតឱកាសបន្តិចញាតិញោមស្គាល់បរមត្ថធម៌ហ្នឹងស្គាល់ហ៎
មើលពីណាស្គាល់លើកដៃខ្លះមើលចូលមើលលើកដៃតិចមែនស្គាល់ប្រមាណអ្នកបើអញ្ចឹងពាក្យបរមត្ថធម៌ហ្នឹងជាភាសាកលឹះមួយដែលសំខាន់ជាងគេបើសិនមកញាតិញោមយល់កន្លែងចំណុចបរមត្ថធម៌ហ្នឹងបានញាតិញោមលែងឆ្ងល់រឿងនិព្វានស្អីញាតិញោមប្រែពាក្យបរមត្ថធម៌តិចមើលប្រែជាខ្មែរយើងនៅឲ្យចំថាម៉េចហ៎បើញាតិញោមប្រែមិនត្រូវនិយាយឲ្យចំមិនត្រូវមិនឈ្មោះថាស្គាល់ទេប្រែទីមកប្រែប្រែបានទេហើយសិនអ្នកបដិបត្តិទាំងអស់គ្នាយើងជាការយើងអត់យល់អាកលឹះតិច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 ហ្នឹងយើងទៅដើរស្វែងរកនិព្វានដល់យើងមិនដឹងថានិព្វានហ្នឹងជាស្អីគួរជារបស់គួរស្វែងរកឬមិនគួរស្វែងរកនិព្វានហ្នឹងជាអីពិតប្រាកដផងហើយយើងនាំគ្នាឮគេថានិព្វានហ្នឹងសោកសោកសោកអាពាក្យថាសោកហ្នឹងគឺជាឈ្មោះនៃព្រះនិព្វានមួយទៀតឯងគាត់និយាយថាសោកមួយម៉ាត់ហ្នឹងគឺឈ្មោះនៃព្រះនិព្វានគាត់និយាយថាស្ងប់ហ្នឹងក៏ឈ្មោះនៃព្រះនិព្វានដែរប៉ុន្តែដោយសារពាក្យខ្មែរយើងអាស្ងប់ហ្នឹងវាមានន័យថាស្ងប់ផ្សេងអាសោកអាសោកវេទនានេះដែលយើងសំដៅដល់ហើយជាការដែលពេលអញ្ចឹងទៅយើងយល់ពាក្យហ្នឹងថាត្រឹមតែសភាវៈដែលយើងពាល់ត្រូវអស់នេះអញ្ចឹងអាត្មាបកស្រាយពាក្យហ្នឹងឲ្យញាតិញោមយល់តិចពាក្យបរមត្ថៈហ្នឹងមកពីពាក្យបរមៈនិងអត្ថៈបរមៈហ្នឹងប្រែឲ្យចំសេចក្តីហ្មងគឺវាអត់កែប្រែទៅណាទេវាមានមិនអញ្ចឹងណាឧបមាថាចិត្តមានលក្ខណៈរបស់វាតែមួយគាត់ចិត្តគឺដឹងនៅអារម្មណ៍ក្រៅពីដឹងនៅអារម្មណ៍ហ្នឹងវាធ្វើការអត់កើតអញ្ចឹងវាមានឯងវាតែចិត្តហ្នឹងវាមានឯងរងថ្ងៃញោមពាល់ត្រូវឯងពាល់ត្រូវឯងអាពាក្យថាចេតសិកយើងមិនបើយើងរាប់ឈ្មោះរាប់បានបរមត្ថធម៌មែនទេចិត្តចេតសិករូបនិព្វានប៉ុន្តែអាការយល់ឲ្យស៊ីជ្រៅទៅលើនឹងយើងត្រូវការសិក្សាត្រូវការរៀនបរិយ័តក្រោយពីរៀនបរិយ័តហើយត្រូវការមួយទៀតគឺបដិបត្តិយករូបមន្តនឹងមកពិសោធន៍ផ្ទាល់បើផ្សោតផ្ទាល់ទៅវាអត់ឃើញត្រូវតាមនឹងទេកុំយកវាព្រោះវាអត់ចេញលទ្ធផលអីទេតើណាអញ្ចឹងមានន័យថាញោមស្គាល់មិញឆ្លើយថាស្គាល់ហ្នឹងគឺស្គាល់តែឈ្មោះហ្នឹងអត់ដឹងតង់ពីនិយមន័យពាក្យបរមត្ថហ្នឹងមានន័យថាម៉េចអញ្ចឹងដល់ពាក្យអដ្ឋមានន័យថាម៉េចអដ្ឋប្រែថាអ្វីដែលដឹងបានបើសិនជាសភាវៈហ្នឹងញាតិញោមដឹងអត់បានទេមិនឈ្មោះថាអដ្ឋហើយខ្មែរយើងអដ្ឋហ្នឹងគេប្រែថាសេចក្តីយល់នៅមែនទេអញ្ចឹងនៅពេលដែលអាត្មានិយាយទៅញាតិញោមស្ដាប់បានថាមានន័យថាម៉េចហ្នឹងអាហ្នឹងហើយតែសេចក្តីបើឥឡូវជាមួយអាត្មានិយាយពាក្យនេះញាតិញោមដឹងកើតទេមិញគូងាឈិតដែរដឹងហើយញោមតែលឺហ៎លឺអញ្ចឹងលឺសំឡេងមិញដែលលឺហ្នឹងគ្រាន់តែជាទួលនីតិរបស់ចិត្តចក្ខុសោតវិញ្ញាណវាធ្វើកិច្ចហើយវាចាប់ទៅវិញប៉ុន្តែអដ្ឋកហណវិធ័យរបស់ញាតិញោមអត់ដឹងទេមានន័យថាវិធ័យចិត្តដែលត្រូវការតលំដាប់ពីភ្ជាប់ជាមួយនឹងសោតវិញ្ញាណដែលរូបមិញអាសំឡេងនឹងរូបហ្នឹងញោមរូបធម៌អញ្ចឹងអាពាក្យរូបនេះយើងច្រឡំទៀតអាមើលឃើញថាផ្លូវភ្នែកក៏យើងហៅថារូបដែរដល់អាសំឡេងមិញយើងហៅថារូបទៀតហ៎វាជារូបធម៌ហ៎អញ្ចឹងមានន័យថានៅពេលដែលញោម
ឥឡូវខ្មែរប្រែពាក្យនឹងពីរជាប់គ្នាហើយខ្ញុំយកទៅដេកគិតបរមៈប្រែថាអត់ប្រែព្រួលណាអដ្ឋៈគឺអ្វីដែលវាមានបានវាឃើញបានផ្ពាល់បានយល់បានអញ្ចឹងសភាវៈទាំងអស់នោះទោះបីញោមមិនយល់មិនបានក៏ដោយក្នុងទីនេះតែព្រះអរិយបុគ្គលទាំងឡាយលោកយល់បានថាអានឹងវាមានមែនអញ្ចឹងហើយប្រែម្យ៉ាងទៀតជាភាសាខ្មែរទូស្ដាប់ពាក្យថាបរមត្ថប្រែថាស្អីដែលមានមែនតើរបស់ដែលមានមែនតើអាចដឹងបានឥឡូវចិត្តរបស់យើងញោមពាល់ត្រូវទេរងឯងមានចិត្តទេចេតសិកដោយពាក្យលោភៈមានទេហើយពាល់ត្រូវបានទេណាបាទបន្តមកទៀតរូបធម៌រូបធម៌ញាតិញោមឃើញអ្វីដែលញោមឃើញគេហៅអីគេហៅថាវណ្ណៈរូបញាតិញោមអាចឃើញអានឹងបានទេពណ៌វាបានទេដូចសភៅបាទអញ្ចឹងចិត្តចេតសិករូបអីទៀតនិព្វានប៉ុន្តែអា3នេះយើងពណ៌រងហើយយើងជឿថាមានទេចុះដល់នៅពៀនព្រះអង្គសម្ដែងថាមានដែរយើងជឿបានទេជឿសិនទេជឿសិនប៉ុន្តែអត់ដឹងដោយ experience ដោយការពាល់ត្រូវពិតប្រាកដទេតែបើចិត្តចេតសិករូបពាល់រាល់ថ្ងៃមែនទេអូអញ្ចឹងញោមចាប់ពាក្យអាត្មាឲ្យទាន់ថាមានមែនតើមានតែ4យ៉ាងទេនៅលើលោកនេះយល់នៅមានមែនតើមានតែ4យ៉ាងទេរបស់ដែលមានមែនតើអញ្ចឹងនិព្វាននឹងសភាវៈនឹងបើប្រែតាមភាសាបាលីមកពីនេះបូកនឹងវានៈគាត់ទៅពាក្យប្រែនេះខ្ញុំកំកាន់យកទាំងព្រោះពាក្យមួយមួយដែលគេសន្មតដូចឧទាហរណ៍ថាគេសន្មតថាព្រះអង្គនេះសុចិត្តៈប្រែថាអ្នកមានចិត្តល្អប៉ុន្តែចង់លោកចិត្តល្អមែនមិនមែនមិនដឹងនេះដូចគ្នាដែរពាក្យនិព្វាននឹងគេប្រែថាសភាវៈដែលរួចពីតណ្ហាគេគាត់តែចាប់ពាក្យនឹងមួយមកបញ្ញត្តិឲ្យញោមស្គាល់ថាអានឹងគេសន្មតថាអញ្ចឹងប៉ុន្តែវាសភាវៈពិតរបស់វានឹងគឺវាមិនមែនរួចផុតតែពីតណ្ហាទេគឺវាអត់មានចិត្តចេតសិករូបនឹងទាំងអស់តែម្ដងហេតុអីបានជាពាក្យនេះគេកំណត់មកថារួចផុតពីតណ្ហាព្រោះថាតណ្ហាជាមេនៃវដ្ដៈញោមជឿហ៎កើតជាព្រំដោយសារតណ្ហានៅមានហ៎កើតជាទេវតាមានកើតជាមនុស្សមានដោយសារតណ្ហានៅមានទាំងអស់អញ្ចឹងបើកាត់តណ្ហាទៅវាលែងវាកាត់តណ្ហាទៅសួរថាវាមានកំណើតកើតទៀតទេអត់ទេអត់មែនតើអត់នេះអញ្ចឹងហើយដល់ព្រះនិព្វាននឹងគេគាន់តែនិយាយដោយពាក្យនឹងនិយាយដោយប្រធានន័យនិយាយដោយពាក្យដែលលើកបរិជ្ជាប្រៀបដូចបរិជ្ជាមកហើយកណាគេនិយាយសន្មតថាបរិជ្ជានឹងមកហើយសួរថាមកតែឯងដែរតែឯងកើតតែអាបរិជ្ជានឹងអត់ទេវាតលមានអាមាតហែហមអញ្ចឹងហើយពាក្យនេះយើងសន្មតគាត់យើងប្រែពាក្យនឹងថាសភាវៈដែលរួចផុតពីតណ្ហាតែមិនមែនរួចផុតតែតណ្ហានឹងម្យ៉ាងទេគឺរួចផុតទាំងចិត្តចេតសិករូបទាំងអស់តើនៅអញ្ចឹងញាតិញោមចាប់ឲ្យទាន់សភាវៈនៃការរួចផុតនឹងវាមានហ៎មានឃើញអញ្ចឹងហើយបានថានិព្វានមានអញ្ចឹងបានព្រះអង្គសម្ដែងថានិព្វានមានអីគេមានសន្តិលក្ខណៈសន្តិប្រែថាម៉េចស្ងប់ស្ងប់ពីអាចិតចេតសិករូបទាំងអស់នោះតើនៅហើយអាសភាវៈធម៌នឹងវាមាននៅលើលោកនេះប៉ុន្តែយើងនិយាយនៅលើលោកនេះខុសទៀតពួកអាពាកលោកដែលយើងប្រើសម្ដៅដល់ហ្នឹងនឹងលោកកៈដែលក្នុងពុទ្ធសាសនាសម្ដៅដល់នៅពៀនឈ្មោះថានៅក្រៅលោក
យ៉ាងទៀតចង់និយាយថាឥឡូវយើងគាត់ឲ្យខ្ចីពាក្យនឹងមកប្រើសិនទេថាអ្វីដែលវាមានមែនតើនៅក្នុងសភាវៈរបស់យើងនេះគឺវាមាន4យ៉ាងហ្នឹងអញ្ចឹងសួរថានៅពៀនហ្នឹងយើងថ្មិចដឹងវាកើតយល់ណាថ្មិចដឹងវាកើតញោមដើម្បីឲ្យដឹងនៅពៀនហ្នឹងបានពិតប្រកបតលតែបានលោកកតរៈចិត្តអញ្ចឹងអ្វីដែលញោមត្រូវធ្វើមិនមែនត្រូវស្វែងរកនៅពៀននោះទេតើណាព្រោះនៅពៀនអត់ដឹងខ្យល់អីទេនៅពៀនអត់មានជាសភាវៈដឹងអីទេជាសភាវៈដែលរងការដឹងពីលោកតរៈចិត្តដែលគេហៅថានៅពៀនគ្រាន់តែជាអារម្មណ៍ញញុំយល់ពីអារម្មណ៍ហ៎អារម្មណ៍នឹងអត់ដឹងខ្យល់អីទេអាតួដឹងអីគឺតួចិត្តចេតសិកអ្នកតួដឹងអីដឹងវារាល់ការដឹងរាល់ការដែលចិត្តចេតសិកដឹងទាំងអស់អានឹងភាសាធម៌គេហៅអារម្មណ៍អញ្ចឹងវាដើរតួតែជា object ជាអ្វីដែលរងការដឹងនៅពៀនវាស្ថិតនៅក្នុងអ្វីដែលរងការដឹងវាអត់ដឹងគេកើតទេប៉ុន្តែគេដឹងវាបានយល់ណាឬជ្រៅពេកឬរាក់ពេកហ៎អញ្ចឹងមានន័យថាអ្វីដែលញាតិញោមត្រូវស្វែងរកដើម្បីឲ្យបានដឹងពណ៌ដូចយើងលោភៈយើងពណ៌យើងមានកាមារម្មណ៍មានទឹកសុទ្ធមានសភៅមានបិចមានអាហារដែលធ្វើបរិភោគមិញទាំងអស់ហ្នឹងវាជាអារម្មណ៍របស់លោភៈចិត្តតើណាអញ្ចឹងយើងពាល់វាបានយើងដឹងវាបានទៅពីទៅពីញ៉ាំចូលទៅដឹងរសឆ្ងាញ់ហ៎ដឹងហ៎យើងពាល់វាអញ្ចឹងអញ្ចឹងដើម្បីឲ្យបានពាល់នៅព្រះនិព្វានដែលមានរសតែមួយគត់បើរសគេហៅថាវិមុតតិរសរសដែលផុតចាកពីចិត្តចេតសិករូបទាំងអស់ហ្នឹងតើណាបើនិយាយតាមភាសាធម៌គេហៅរួចផុតចាកកិលេសប៉ុន្តែកិលេសហ្នឹងវាគាត់នាមេគេហេតុអីបានគេហៅថារួចផុតចាកកិលេសព្រោះនៅពេលដែលអស់កិលេសហ្នឹងហើយក៏ចិត្តចេតសិកហ្នឹងវានៅមានមិនទាន់ចុតិយល់ទេអញ្ចឹងហើយបានគេប្រើក្នុងន័យ2អញ្ចឹងមានន័យថាសភាវៈដែលវារួចផុតពីតណ្ហានឹងឯងគេហៅវាថានិព្វានហើយបើឃើញពាក្យនឹងហើយមិនមែនមានតែមួយពាក្យថានិព្វាននឹងទេមានទៅដល់46ពាក្យនៅក្នុងការហៅឈ្មោះព្រះនិព្វានអមតង្គប្រែថាអត់ចេះស្លាប់ដែលខ្មែរយើងហៅអមតៈនោះធ្លាប់ឮទេអានឹងបាននិព្វានអីទៀតហើយទៀតសន្តិស្ងប់ដែលយើងប្រែសັບយើងប្រែថាស្ងប់ប៉ុន្តែអានឹងដោយសារពាក្យពន់នឹងពាក្យសន្និមត់របស់សត្វលោកដែលជាប់ដោយសកាយតិធិអញ្ចឹងយកអាពាក្យនឹងមកប្រើប៉ុន្តែមិនមែនសំដៅទៅលើដូចអ្វីដែលយើងពាល់ត្រូវថាស្ងប់ដូចឥឡូវវាអត់ឮសំឡេងអីវាស្ងប់ចឹងមិនមែនហ្នឹងទេគឺជាការស្ងប់ចាកសភាវៈដែលស្ងប់ចាកកិលេសតើសន្តិបត្តិអាចារ្យណាអច្ចតៈអត់មានឈុតនឹងសារតែឈ្មោះព្រះនិព្វានទាំងអស់ណាសិវៈអីហ្នឹងសំបីតាពាក្យសច្ចំសច្ចៈយើងពាក្យសច្ចៈហ្នឹងក៏ព្រះនិព្វានដែរហ៎អញ្ចឹងតើយើងយល់ពីពាក្យមួយមួយថាអីក៏ថាទៅហៅនិព្វានក៏ហៅទៅហៅអីក៏ហៅទៅវាអត់ស្គាល់ទេអារឿងពាក្យហៅប៉ុន្តែអាសំដៅដល់ឯអាសភាវៈវាមានអញ្ចឹងត្រូវតែស្គាល់វាអង់គ្លេសវាហៅថា absolute peaceគេវាហៅទៅណាឆ្កយប៉ុន្តែយើងដឹងនេះពេលវានិយាយមកយើងដឹងថាអូសភាវៈនេះវាសំដៅទៅលើ
សភាវៈដែលរួចផុតចាក់ចិត្តចេតសិករូបនឹងឯងតើណាអញ្ចឹងអាចិត្តចេតសិករូបនឹងក៏ជារបស់មានមែនតែនដែលគេហៅថាបរមត្ថធម៌តើណាហើយដល់នៅពៀននឹងក៏ជារបស់មានមែនតែនគេហៅថាបរមត្ថធម៌ទេឃើញវារួចផុតអាសភាវៈដែលរួចផុតពីចិត្តចេតសិករូបនឹងវាមានមែនតែនណាមានដើម្បីឲ្យដឹងអានឹងបានពិតប្រាកដក្នុងជីវិតបច្ចុប្បន្នទាល់តែធ្វើម៉េចទាល់តែរកម៉េចរកទៅឲ្យតែបានលោកុត្តរៈចិត្តកណាលោកុត្តរៈចិត្តកើតឡើងម៉ោងណាហ៎គឺលោកុត្តរៈចិត្តនឹងវាអត់ដឹងអីកើតទៀតទេវាអត់ដឹងអីសោះហ្មងដូចចក្ខុវិញ្ញាណវាដឹងតែអ្វីដែលឃើញតាមផ្លូវភ្នែកសោតវិញ្ញាណវាដឹងតែអ្វីសំឡេងដែលឮតាមត្រចៀកមែនទេតើណាដល់ពេលលោកុត្តរៈចិត្តកើតឡើងវាអត់ដឹងអីកើតវាដឹងតែព្រះនិព្វាននឹងតែម្យ៉ាង object របស់វាគឺតែព្រះនិព្វានមួយគត់តើណាអញ្ចឹងសួរថាយើងត្រូវស្វែងរកនៅក្នុងជីវិតបច្ចុប្បន្នយើងត្រូវស្វែងរកព្រះនិព្វានឬក៏ស្វែងរកបង្កើត develop ចិត្តរបស់យើងឲ្យបានលោកុត្តរៈចិត្តបាទប៉ុន្តែដើម្បីបានលោកុត្តរៈចិត្តនឹងឯងវាមាន process របស់វាវាមានដំណើរការប្រពុតប្រាប់ថាត្រូវធ្វើម៉េចតើណាប្រសិនបើបុគ្គលនោះដើរតាមផ្លូវសមថៈអត់អាចបានលោកុត្តរៈចិត្តទេតើណាបានត្រឹមរូបាវចរៈចិត្តអរូបាវចរៈចិត្តបានត្រឹមគេហៅថាឈានតើណាយល់ទេវារងាប់កិលេសបានដែរប៉ុន្តែរងាប់កិលេសដោយវិខំភណៈបហានមានន័យថាដោយការរងាប់កិលេសនឹងរៀងយូរជាងតតាំងគណៈបហានតើណាវាប្រក្រាបបានតែកាមច្ឆន្ទៈនិវរណៈអីចឹងនិវរណៈធម៌5នេះអវិជ្ជានិវរណៈវាប្រក្រាបអត់បានទេយល់ទេហើយប្រក្រាបនេះប្រៀបដូចជាចាក់ថ្នាំទៅដើម្បីឲ្យអាមេរោគដែលមាននៅក្នុងសន្តានហ្នឹងវាគ្រាន់តែស្ងប់ទេប៉ុន្តែវាអាចដាច់ពូជទេតែបើសិនតែយើងចង់ដាច់ពូជប្រពុតប្រាប់មកផ្លូវទៀតនឹងជាផ្លូវដែលប្រពុតរកឃើញព្រះអង្គឯងគឺវិបស្សនាចម្រើនរាល់សង្ខារធម៌ទាំងអស់ចិត្តចេតសិករូបទាំងអស់ហ្នឹងជាត្រៃលក្ខជាអនិច្ចទុក្ខអនត្តាអញ្ចឹងបើសិនជាដើរទៅផ្លូវនឹងត្រង់គឺផលរបស់វិបស្សនាដែលនឹងបានហ្នឹងគឺបានអា procedure ដែលត្រូវធ្វើហ្នឹងដំណើរត្រូវធ្វើគឺយើងធ្វើវិបស្សនានឹងរឿយរឿយរឿយនៅពេលដែលយើងធ្វើអាការងារនឹងរឿយរឿយរឿយចឹងទៅអាការងារនឹងវាត្រូវដល់ចប់ទីបញ្ចប់របស់វាវាត្រូវរកលោកុត្តរៈចិត្តឥឡូវឧទាហរណ៍ញាតិញោម download file អីមួយមែនទេឧបមាថា download file សៀវភៅមួយក្បាលពី iPad ចុះអាម៉ោងដែលកំពុង download ហ្នឹងគឺធ្វើអី procedure របស់វាកំពុងតែធ្វើការគង់ចម្រើនវិបស្សនាហើយវិបស្សនាស្អីអ្នកធ្វើតួបញ្ញាចឹងអាបញ្ញានឹងកំពុងធ្វើការរួយដល់ធ្វើដល់កម្រិតវាមួយវាវិលខ្ញាល់ដល់កម្រិតវាវា complete ដល់វា complete ទៅមានន័យថារបស់នឹងយើងយកមកប្រើបានដូចគ្នាដែរនៅពេលដែលឆ្លងកោតជាបុតជនដោយការចម្រើនវិបស្សនានឹងទៅញាតញោមនឹងបានលោកុត្តរៈចិត្តហើយបើបានលោកុត្តរៈចិត្តហើយវាអត់ត្រឡប់ថយក្រោយទៀតទេយល់ទេចឹងហើយបានភាសាបាលីគេហៅសោតាបត្តិមគ្គកចិត្តណាមគ្គកចិត្តដែលដល់នៅខ្សែទឹកដំបងគឺអរិយអីគេអរិយអដ្ឋង្គិកមគ្គណាគឺដូចយើងរៀនអភិធម៌មកអញ្ចឹងវិរតិចេតសិកកើតនៅក្នុងលោកយៈចិត្តវាជាប់រហូតទេជាប់ហើយនៅជាមួយគ្នាទៀតអូខេអញ្ចឹងនៅពេលដែលវាដ
ដើរតាមផ្លូវវិបស្សនាទៅដល់អាចចំណុចត្រង់ហ្នឹងគឺកណាវាវិលខ្ញាល់រហូតឲ្យវិបស្សនាយើងធ្វើទៅវាដល់ចំណុចដែលវាត្រូវឆ្លងកូដរបស់វាគេហៅកាត់ត្រឹមព្រោះទៅភូញាណហ្នឹងហើយវាឆ្លងទៅមកកូដទៀតទៅលោកឧត្តរកូដឬក៏ហៅទៅអរិយកូដតោះណាឆ្លងខ្សែទឹកហ្នឹងទៅហើយវាអត់ត្រឡប់មកវិញទៀតទេអញ្ចឹងបានអ្នកខ្លះអត់យល់ធម៌ខាងព្រះរហន្តខ្លះលោកត្រឡប់មកវិញសិនអត់ទេតែកាត់កិលេសហ្នឹងហើយអត់អាចបកក្រោយបានទេអញ្ចឹងញាតិញោមប្រយ័ត្នណាដីធ្លីសល់ច្រើនណាប្រយ័ត្នមែនតើប្រយ័ត្នតែចោលច្រឡំលឺថាទៅបាសនាគ្រប់គ្នានេះច្រឡំបានអាដេញអ្នងអស់លេងលះចោលទាំងអស់ហ្នឹងជឿទេចឹងវិបស្សនានឹងជាមាគាតែមួយគត់ដែលព្រះពុទ្ធរកឃើញបើសមាធិណារកឃើញសំបីតែក្នុងសាសនាហិណ្ឌូក៏មានដែរតើណាអញ្ចឹងហើយប្រសិនបើញាតិញោមចង់ឲ្យបានលោកឧត្តរចិត្តនៅក្នុងសន្តានតើញោមញោមចម្រើនតាមរយៈវិបស្សនាប៉ុន្តែសួរថាប្រសិនបើបុគ្គលនឹងបានឈានបានសមាធិតើចម្រើនបានអត់រឹតតែល្អទៀតយកឈាននឹងជាបាតព្រោះកណាបុគ្គលដែលបានឈានបានសមាធិបានអបណាឃើញវិលះអីខ្លះវិលះកម្មច្ឆន្ទៈវិលះជាបាតអីអស់ហើយចឹងវារត់ទៅឆ្លាស់ទៀតហ៎អញ្ចឹងប្រៀបដូចជាទឹកនឹងវាថ្លាឆ្វង់មកមើលរត់ទៅឃើញទៀតហ៎ប៉ុន្តែកុំងាប់នៅត្រឹមទឹកថ្លាត្រូវមើលវាផងយល់នៅអាត្រូវមើលវាផងនឹងភាសាធម៌គេហៅថាវិបស្សនាមើលឲ្យឃើញត្រៃលក្ខផងសូម្បីតែទឹកថ្លានឹងក៏វានៅតែប្រែដែរវាជាអនិច្ចៈដែរវាជាទុក្ខដែរយល់នៅវាជាអីទៀតវិជាអនត្តាដែរអនត្តានឹងមានន័យថាម៉េចភាសាខ្មែរយើងអនត្តាថាអត់ស្ដាប់បង្គាប់យើងទេគេហៅអនត្តាយល់ទេយល់ទេញោមមានចង់ចាស់ហើយមានញោមណាមានចង់ចាស់ហើយអត់ចង់ចង់ទៅនៅស្អាតរហូតទេអាត្មាឯងចង់ទៅនៅស្អាតរហូតដល់ហ្នឹងអាត្មាឯងមានចង់បួសអីបន្តិចអត់ចង់បួសសំបីតែបន្តិចទេទៅពីនេះទៅផែនការរៀបចំឲ្យអស់ហើយនាំធួគេ37នាក់ស្រុកទាំងអ្នកខ្មែរណាអរគុណរោគកូវីដហ្នឹងអាកូវីដហ្នឹងកើតឡើងខ្វាក់ឃើញហេតុវាគ្រប់អ្នកអាមេរិកហ្នឹងគេដកថយទាំងអស់គេចោលលុយគេទាំងអស់គេអត់ទៅអត់ទៅគេកាត់គេអត់ទៅចឹងទៅអាត្មាហ្នឹងក៏នឹកឃើញថាធូរហើយមិនបានទៅចឹងក៏ស្រួលដែររវល់បរិញ្ញធររវល់ធ្វើសភៅធរអីចឹងច្រើនកិច្ចការងារមកគុកក៏សប្បាយចិត្តតែអត់ណាមានចឹងណាគុណចាស់ខាងនេះហើយនឹង2អ្នក3អ្នកទៀតថាអត់ដាច់ខាតត្រូវទៅបើមិនទៅមិនបានទេអត់ខ្លាចងាប់ទេទៅមយល់ធေါ်តិចតិចថ្មីថ្មីអញ្ចឹងទៅត្រូវទៅអត់ខ្លាចងាប់ទេដល់ទៅទៅបំណងនោះវាផ្សេងបំណងពីនេះទៅថាទៅនោះទៅប្រគេនចង្ហាន់លោកធ្វើបុណ្យឲ្យលោកគ្រូរួចហើយអីចឹងទៅចាំរកកន្លែងបដិបត្តិហើយកន្លែងបដិបត្តិដែលយើងគិតថាវាល្អវាស្ងប់វាស្ងប់លោកមានធម៌វិន័យគឺផាអោនៅស្រុកភូមិណាមានលោកនៅរាប់ពាន់អង្គប៉ុន្តែអ្នកទាំងយកគីវិចរនៅព្រៃប្រែវាលែងព្រៃហើយវាព្រៃមួយទៅព្រៃប៉ុន្តែវាសិតតែកត់ស្អាតស្អាតអស់ហើយតែអាត្មាថាមានប៉ុនចឹងក៏ថាបានដល់ពេលសុំគេអត់បានទេលោកស្គាល់ស្និទ្ធស្នាលសុំលោកអត់បានទៀតលោកថាអត់ទេសុំ20ទោសផងដោយសាររដ្ឋាភិបាលដាក់កំហិតមកហើយជាមួយនឹងលោកគ្រូធំបានប្រជុំគ្នាទៅឲ្យតែជនជាតិបរទេសផ្អាកទទួលមករយៈអញ្ចឹងណាអូក៏សុំគេមិនបានដឹងធ្វើម៉េចតណាតណែងតរោសំណាក់មួយទៀតទៅដល់សំណាក់មួយទៀតហ្នឹងក៏ទៅគាត់ទៅពាកមួយម៉ាត់គត់លោកសួរថាធ្លាប់បួសអត់សួរខាងនេះទេមិនសួរអាត្មាទេសួរនេះធ្លាប់បួសអត់ខាងនេះឆ្លើយថាអត់ធ្លាប់បួសទេ
ស្រាប់គាត់តែឮពាក្យថាបួសខ្វាក់លោកប្អូនមកអង្គនៅប្រាសាទនោះថាអូចង់បួសបងចង់បួសមកមកធ្វើម៉េចដល់ពេលអញ្ចឹងទៅយប់ឡើងក៏នាំគ្នាសឹងកន្លែងហ្នឹងវាពិបាកផងល្ងាងាខ្លាំងហើយដល់ពេលអញ្ចឹងទៅគេមិនបានរៀបចំកន្លែងឲ្យមុនហ្នឹងសង្ស័យអាចិតយើងរៀងទើសរៀងអីតិចជួយដែរមកទៅអឺដល់ពេលអញ្ចឹងទៅក៏នាំគ្នាបកាយគ្នាលបងខាងនេះលោកម្ចាស់ខាងនេះថាអត់បួសទេបួសមិនបានទេត្រូវទោសត្រូវអីបួសអត់យើងចេះវិន័យលោកខាងនោះអត់ទេត្រូវតែបួសចង់បួសកាយចុះកាយឡើងទាញដោយអាត្មាទៅទៀតថាអូគូណាយបួសដែរហ្មងណាអាបានណាធ្វើវាម្ចាស់អេមានស្រីស្រីពីរអ្នកមកហើយមានភ័យអីទៀតអញ្ចឹងក៏អញ្ចឹងទៅហ្មងណាដល់ថាបួសមិនបួសអាកន្លែងហ្នឹងទេចេះនោះនេះក៏ទេលោកដូចអត់ស្ងមានវិន័យសោះកន្លែងនេះវិញអត់ស្រួលទេព្រោះអាត្មាហ្នឹងវាចេះធម៌វិន័យរៀងគួសមដែរអញ្ចឹងទៅនឹកឃើញលោកគ្រូខ្លួនឯងនឹកឃើញអូលោកគ្រូមានប្រៃនៅប្រៃតែអត់មកឯងតែទៅលោកវាតែក៏លឺកូនសិស្សចង់បួសសប្បាយចិត្តទៅនោះនេះទៅប្រៃទៅបួសក្នុងប្រៃហ្នឹងទៅហើយប្រៃហ្នឹងពិតជាប្រៃមែនមានកូនគាត់ទួចទួចហើយនឹងកូនកន្លែងគួយធន់តិចទួចលោកអត់ឲ្យមានចក្រានបាយទេអត់ធ្វើផ្លូវឲ្យចូលលេដាក់ដល់កន្លែងទេលោកថាបើសិនមកធ្វើផ្លូវចូលតិចទៀតមនុស្សមកញ៉ែញ៉ាយពេញហ្នឹងថ្លង់វ៉ែពេញហ្នឹងធ្វើការងារមិនកើតបាទបាទអញ្ចឹងដល់បួសក្នុងប្រៃមានអារម្មណ៍ស្ងប់វាមានអារម្មណ៍ស្ងប់ទី1វាភាសាធម៌ថាកាយវិវេកយើងកាយវិវេកគឺយើងស្ងប់ផ្លូវកាយរបស់យើងនឹងមួយហើយហេវាអត់មានអារម្មណ៍រំខាននិយាយស្រួលស្ដាប់ទៅណាដល់ក្នុងប្រៃដល់ពេលអញ្ចឹងព្រលឹមឡើងបិណ្ឌបាតឆាន់ហើយមុនបងមិនដឹងម្នាក់ម្នាក់មិនដឹងភ័យបណ្ណាទេលោកឲ្យថាដាច់ខាតទៅនៅប្រៃអាត្មាឆាន់បាយមកពេលហ៎អើតើដូចគ្នាបាននៅជាមួយគ្នាកើតតែអត់ធ្វើដូចគ្នាអត់ទេព្រលឹមឡើងបិណ្ឌបាតព្រលឹមឡើងយប់ឡើងយប់ឡើងក៏ឲ្យគួយធေါ်ម៉ោង3ខ្ញុំគិតប្រយ៉ាងណាមួយងួយដេកប៉ណាណាងួយដេកប៉ណាហើយអឺម៉ោង9ចាប់គួយធေါ်ហ្នឹងចូលសឹងចូលសឹងហើយម៉ោងមុនម៉ោង3ត្រូវក្រោកលោកមុខលោកអីមានបានលក់ស្មាបានលក់មុខអីតើបានលក់មុខអុយដេកទៅអង្គុយធေါ်អង្គុយដេកងោករហូតមូលហេតុបានមុខមុខអាទឹកនោះវាតិចពេកតិចទៅអាតំបន់តិចតិចខ្លាំងហ្មងដល់អញ្ចឹងអូមិនបាច់លប់ទេអាចិតយើងវាខ្ជិលស្រាប់តិចតិចដែរអញ្ចឹងទៅអង្គុយអញ្ចឹងទៅមានអង្គុយកាត់នឹងងោករហូតដល់លភិតដើរដើរទៅដើរចង្ក្រមចុះឡើងដើរចង្ក្រមវាអត់ល្អមួយមុខទៀតគឺដើរចង្ក្រមអាកន្លែងនេះមិនបានប៉ាន់កន្លែងលោកអ៊ំស្រុលហ្នឹងដើរចង្ក្រមមានប្លោះទួយមួយហើយពូចេញក្រៅល្ងាល្ងាខ្លាំងហ្មងលោកគ្រូលោកល្អូលោកថាអូនាំឯងមកខែហ្នឹងតាមទៅខែហ្នឹងលោកអត់នៅទេលោកអត់តន់ដល់ខែទៅខែក្រៅបានលោកចូលព្រៃវិញខែហ្នឹងវាតិចពេកលោកចេញមកនៅវត្តអញ្ចឹងទៅក៏លោកថាដល់ពេលទៅបិណ្ឌបាតអញ្ចឹងទៅព្រលឹមឡើងអាត្មាធ្វើពាក់ស្រោមជើងអត់លោកចាស់ក្នុងងារណាលោកថាអេអត់ដល់ពាក់ស្រោមជើងដល់ចុះចលាញ់ឡើងលោកថាហូអត់កើតទេពាក់ស្រោមជើងទៅងារបានពាក់ស្រោមជើងរបស់គ្នាទៅព្រោះឲ្យទៅនោះវាបើយើងនិយាយតាមវិន័យកាលណាយើងចូលចន្លោះស្រុកពាក់តំណប់ជើងអីវាត្រូវទៅប៉ុន្តែទៅបិណ្ឌបាតនោះវាសុទ្ធតែគ្រោះហ្មងចង់និយាយថាជន់ទៅដល់មុតឈាមហ្មងអញ្ចឹងផ្លូវដើរវាពិបាកអញ្ចឹងលោកនាំគ្នាពាក់សាច់ជើងទៅតែអាត្មាតាំងចិត្តរួចហើយវាត្រូវទូអាត្មាសុំតនកម្មបានទេអាត្មាសាមណេររួចខ្លួនលោកណាអូខេអញ្ចឹងគាត់នៅចង់បញ្ជាក់ញាតិញោមថារឿងគ្រប់យ៉ាងវាកើតឡើងព្រោះហេតុវាអត់មានបំណងចង់បួសសំបីតាំងទីក៏អត់
ហើយអាបួសហើយនេះវាអត់ចង់សឹកវិញវាអត់ចង់សឹកឥឡូវវាអត់ចង់សឹកមកនិយាយត្រង់វាអត់ចង់សឹកវាមិនដឹងមានហេតុអីទៀតឲ្យសឹកអាហ្នឹងអាថ្មមិនដឹងឯណាតែគាត់ថាបើសិនមើលរងថ្ងៃនេះវានៅសឹកអញ្ចឹងដូចរកាសចង់សឹកបបាបើគាត់ថ្មមានគ្រួសារដែរប៉ុន្តែគាត់ថាអាចិត្តហ្នឹងអត់ចោះជំពាក់យូរហើយហើយនិយាយប្រាប់គេគេមិនជឿទេសុំបែរតែនិយាយប្រាប់គ្រួសារខ្លួនឯងផ្ទាល់ហ្នឹងក៏គេអត់ជឿដែរអញ្ចឹងវាអត់ចង់នៅជាមួយយូរហើយនិយាយឲ្យត្រង់ត្រង់ទៅប៉ុន្តែវារកឱកាសដើរចេញហ្នឹងវាពិបាកហើយវាចេះជាប់បលិពូលខ្លះរឿងការងារសក្តិបុត្រហ្នឹងទៅក៏ដើម្បីចង់បើកបង្ហាញធរឲ្យញោមបានយល់ត្រូវបន្តិចពួកខ្មែរយើងរៀនតែពីសម្រាយទៅវាធ្វើឲ្យការយល់ច្រឡំអញ្ចឹងក៏ចង់បើកបង្ហាញថាអ្វីឲ្យពុទ្ធិកាសំដៅដល់នោះគឺអញ្ចេះប៉ុន្តែអ្នកប្រែហ្នឹងមកអញ្ចេះអ្នកប្រែនោះក៏គ្នាគ្មានប្រែឲ្យខុសដែរប៉ុន្តែប្រែចេញអញ្ចឹងទៅវាត្រូវការទៅមើលថែមក្នុងអត្តកថាក្នុងអីដើម្បីពន្យល់ទៀតបានយើងយល់ច្បាស់តែដល់យើងមានបានមានមើលអត្តកថាមើលដីកាយណាទៀតវាយើងឲ្យឡែងតែគេប្រែមកថាអញ្ចឹងគិតអញ្ចឹងហើយអញ្ចឹងអាត្មាក៏លើកថាញាតិអ្វីដែលញាតិញោមត្រូវស្វែងរកមិនមែននៅពៀនទេគឺធ្វើម៉េចឲ្យតែញាតិញោម develop ឲ្យបានលោកក៏ត្រាក់ចិត្តនៅក្នុងសន្តានទៅអូតូម៉ាទិកដឹងនៅពៀននឹងឯងអានឹងទី1ដល់តែពេលញាតញោមបើបានសម្រាប់ជាព្រះអរហន្តមានតែកាត់កលេសអស់លីងដល់កាត់កលេសអស់លីងដោយលោភៈឯងលែងមានលោភៈឯងមែនទេអញ្ចឹងមានតួកើតទៀតមកពីណាអញ្ចឹងបដិសិទ្ធបដិសន្ធិចិត្តរបស់ព្រះអរហន្តនៅពេលដែលបដិសន្ធិហ្នឹងវាអត់មានទៅបច្ច័យណាមួយទៅរុញឲ្យបដិសន្ធិចុតិចិត្តរបស់ព្រះអរហន្តហ្នឹងវាអត់មានបច្ច័យណាមួយទៅរុញឲ្យបដិសន្ធិតទេបានទេងាប់របស់ព្រះរហន្តហ្នឹងយើងនិយាយថាងាប់ទៅហើយប្រេតនិព្វានក្រោយប្រេតនិព្វានកន្លែងហ្នឹងសម្ដៅលើងាប់ណាយើងនិយាយភាសាមនុស្សសាមញ្ញងាប់ស្លាប់មរណៈគ្រាន់តែភាសាប្រើផ្សេងគ្នាតែន័យវាតែមួយគឺចុតិចិត្តកើតដល់ពេលចុតិចិត្តកើតរួចជាធម្មតារបស់អ្នកនៅមានលោភៈវាត្រូវតែវិលអាលោភៈហ្នឹងជាបច្ច័យរុញឲ្យប្រេតសន្ធិហ្នឹងកើតតប្រេតសន្ធិមានន័យថាតភ្ជាប់ម្ដងទៀតពីវិធ័យធំមួយវារលត់ទៅចូលវិថីមួយទៀតអញ្ចឹងនៅពេលដែលបដិសន្ធិទៅយើងកើតទៀតយើងហៅថាកើតទៀតនឹងឯងតើណាតែដល់ចុតិចិត្តព្រះរហន្តលោកអត់មានបច្ច័យណាមួយដែលជាទទួលលោភៈហ្នឹងសម្រាប់ឲ្យលោកកើតតក្នុងភពទៀតទេអញ្ចឹងសួរថាទៅណាបើអាមានមែនតើមានតែ4នេះចិត្តចេតសិករូបបើអាចិត្តចេតសិករូបលែងកើតសល់អីគេសល់នៅពៀនតែមួយអញ្ចឹងហើយគេហៅថានៅពៀនស្លាប់ទៅស្លាប់ទៅហើយនៅពៀនគឺមានន័យថាមានតែសភាវៈនោះតែម្យ៉ាងគត់នៅពេលដែលនៅរស់រាល់ថ្ងៃនេះដែលបានលោកក៏ត្រាក់ចិត្តអាចដឹងអានោះបានដែរគេហៅថាសឧបាទិសេសនិព្វានណធាតឃើញគេប្រាភិធាតកទុយធាតនេះគឺសភាវៈដែលមានមែនតែនហេអញ្ចឹងវាមានទាំងនៅរស់ក៏អាចដឹងព្រះនិព្វានបានដល់ពេលស្លាប់ទៅហើយអត់កើតទៀតបើកើតទៀតវាមានចិត្តមកវិញទៀតមែនទេចិត្តចេតសិករូបមកវិញទៀតដែរអញ្ចឹងបើអត់អានឹងអា3នឹងហើយសួរថាវាទៅណាវាមិនសល់មួយសល់មួយវាតែមួយនោះឯងអញ្ចឹងហើយបានគេហៅថានិព្វានអនុបាទិសេសនិព្វាននិធាតជាវិលែងមានខណ្ឌ5ទៀតហើយដល់ពេលនោះម៉ោងនោះវិលែងមានខណ្ឌ5ទៀតហើយគឺវាអីមានតែនិព្វាននិព្វានរួចផុតចាកខណ្ឌអត់រាប់បញ្ចូលក្នុងខណ្ឌណាមួយទេយល់ណាញោមគ្រាន់តែយល់ជា concept អញ្ចឹងហើយធ្វើចាស់តែបើអត់តានយល់ថានិព្វានស្អីចេះនាំគ្នាកាន់ពុទ្ធសាសនាហើយថា
ចង់ទៅនៅពៀនអត់ដឹងភាសាវៈនៅពៀននឹងមានអីនៅពៀនអត់នំចុកញ៉ាំទេណាទៅដល់នោះអត់មាននំចុកញ៉ាំទេហើយតែគេហៅថាគេសោតធေါ်ថាទៅកាន់ឋានគឺព្រះនៅពៀនហ្នឹងគេនិយាយភាសាហ្នឹងដូចដោយករណុបចារណីនិយាយដោយនៃឧបមាថាឥឡូវញោមញាតិញោមនិយាយថាអូកន្លែងអ៊ំស្រុនលោឡាដល់ហើយអាកន្លែងហ្នឹងវាចេះលោឡាកើតវាជារូបធម៌អាគៀនហ្នឹងចេះលោឡាកើតទេអត់ទេស្អីដែលលោឡាគ្រូណៈកំពុងស្រែកកោកកោនេះមែនទេអញ្ចឹងគេនិយាយថាទៅឋាននៅពៀនហ្នឹងដោយឋាននយោបាយរណីមានន័យថាគ្រាន់តែប្រៀបធៀបដូចឋានទេប៉ុន្តែវាមិនមែនឋានទេយល់នៅកុំកាន់យកកុំកាន់យកថាជាឋានជាកន្លែងគ្រាន់តែជាសភាវៈដែលរួចផុតពីចិត្តចេតសិករូបនឹងឯងយល់ទេយល់ច្បាស់ហើយឃ្លៀនទីនៅបើពីមុនមកឃ្លៀនអញ្ចឹងហ៎អត់ទេចេះស្វែងគុំព្រះកោកកកឲ្យទៅថាចង់បានទៅឋានពៀនតែអត់យល់នឹងពៀនស្អីឯងនាំគ្នាចង់ទៅកន្លែងអត់ដឹងអីប្រយ័ត្នប្រយែងអត់ដីអត់អីណាអត់មានលក់ដីឲ្យណាបានលុយទៀតទេតែទៅអញ្ញោមចង់ទៅហ៎ឬចង់នៅលក់ដីធ្លីទៀតហើយអានៅពៀនហ្នឹងទៅដឹកដៃគ្នាទៅអត់បានទេអត់ដូចចម្រៀងគេច្រៀងទេណាចម្រៀងគេច្រៀងថាម៉េចដឹកដៃគ្នាឆ្លងកាត់សង្សារវដ្តហ្នឹងអាហ្នឹងទៅដឹកដៃគ្នាទៅរួចទេតើតលះគ្នាទៅម្ដងម្នាក់អាហ្នឹងមិនទៅរួចយល់ទេតើអញទៅជាមួយប្រដីអញពុនអញសង្សារអញអោបគ្នាទៅហ្នឹងទៅរួចទេតើអោបគ្នាខ្វះមែនតួបច្រាស់វាហើយតើណាចឹងហើយអានឹងសាសនានេះព្រះអង្គសម្ដែងថាសាសនារបស់តថាគតគឺជាបដិសោតគាមិនីមានន័យថាដំណើរបច្ច្រាស់ទឹកគឺលោភៈដំណើរលែងឲ្យមានលោភៈតើនៅសត្វលោកធ្វើទាំងអស់នេះគេហៅថាអនុសោតគាមិនីប្រែថាដើរស្របតាមខ្សែទឹកគឺលោភៈជឿហ៎ខ្ញុំជឿឲ្យតែរឿងរឿងពិតប៉ុណ្ណឹងអាត្មាមិនដឹងទេបាទចឹងយល់ចំណុចព្រះនិព្វានច្បាស់នៅមានន័យថាគឺសភាវៈដែលវាមានមែនតើវាមានតែ4ទេហើយវាធ្វើការតាមទួលនីតិរបស់វានឹងឯងអញ្ចឹងបាទ3នេះវាលែងកើតវាសល់តែមួយចុងក្រោយគេហើយយើងប្រើពាក្យបែបអ្នកជាប់សកាយតតិថាទៅព្រះនិព្វានទៅតាមពិតវាអត់មានទៅអីទេគឺសភាវៈនឹងវាមានថេវាមាននឹងថ្កល់និយាយថានឹងថ្កល់ដូចយើងយល់ច្រឡំដោយរូបធម៌មិនមែនទេនឹងថ្កល់ចង់និយាយវាមានរហូតទោះបីលោកកត្រាចិត្តកើតមិនកើតក៏វាមានដែរតើនេះប៉ុន្តែបើបានលោកកត្រាចិត្តនឹងមកវាមើលឃើញអានោះឯងតែប៉ុណ្្នឹងអញ្ចឹងហើយបាននៅពីនឹងក្នុងធម៌ទាំងអស់ព្រះអង្គសម្ដែងថាសัพពេសង្ខារាអនិច្ចាសង្ខារធម៌ទាំងអស់គឺចិត្តចិត្តសឹករូបជាអនិច្ចាតើនេះឯទៀតសัพពេសัพពេសង្ខារាទុក្ខាសង្ខារធម៌ទាំងអស់ចិត្តចិត្តសឹករូបគឺជាទុក្ខដល់អាក្រោមបងថាសัพពេធម្មាអត់ប្រើពាក្យថាសង្ខារាសង្កេតឲ្យមែនតើដល់នេះសัพពេធម្មាធម្មៈទាំងអស់ជាអនត្តានៅពៀនមានលក្ខណៈតែមួយគត់គឺអនត្តាដល់នេះហើយនៅពៀនជានិច្ចឯងជានិច្ចព្រោះអាសង្ខัพពេសង្ខារាអនិច្ចាអានេះនៅពៀនវិញវាជានិច្ចហ៎ទៀងឯងថេមានរហូតយល់ទេអត់មានអណត្តាប្រកាសវាឲ្យដូចនេះហើយបានគេថាអត់មានបច្ច័យណាមួយទៅតាក់តែងនៅពៀននឹងឲ្យកើតទេយល់នៅអញ្ចឹងហើយបាននៅក្នុងមហាប្រធាន
នៅពៀនអត់ដើរតួជាបច្ចយប្បនៈទេអត់ដើរតួជាអវ័យដែលរងការបង្កើតពីគេទេដើរតួជាបច្ច័យដល់គេកើតតែម្យ៉ាងហ៎នៅពៀនដើរតួជាបច្ច័យឲ្យលោកកត្រកិតកើតព្រោះលោកកត្រចិត្តកើតបានលោកណាត្រាមាននៅពៀនជាអារម្មណ៍យល់ទេព្រោះចិត្តប្រែថាដឹងអារម្មណ៍បើអត់ដឹងអារម្មណ៍នេះវាកើតអត់កើតទេអញ្ចឹងនៅពៀនដើរតួជាបច្ច័យជាហេតុនាំឲ្យលោកកត្រចិត្តកើតយល់ទេប៉ុន្តែលោកកត្រចិត្តវិញមិនអាចទៅបង្កើតនៅពៀនបានទេនៅពៀនវាមានជាធម្មជាតិអញ្ចឹងហើយបានមានតែធម៌មួយក្នុងគុតដែលអត់ដើរតួជាបច្ចយប្បនៈបច្ចយប្បនៈមានន័យថាបច្ចយឧបនៈបច្ចយប្រែថាព្រោះបច្ច័យឧបនៈប្រែថាកើតឡើងអញ្ចឹងហើយបាននៅពៀនហ្នឹងវាអត់មានស្អីទៅធ្វើឲ្យវាកើតទេគឺវាមានត្រថេរហូតហើយដល់វាមានថេររហូតអញ្ចឹងវាមានងាប់អីវាអញ្ចឹងហើយបានព្រះថាអមតៈស្គាល់ទេហេអញ្ចឹងយើងអ្វីដែលពេលដែលយើងអស់កិលេសទៅវាទៅកន្លែងអមតៈយល់នៅដល់កន្លែងអមតៈវាមិនសុខសពេសង្ខមិញសពេសង្ខារៈទុក្ខាដល់នៅពៀនវាជាសុខខੰងហេវាជាសុខយល់នៅច្បាស់ទីហ៎មិនច្បាស់ឡើងគូប្រាខិនពយលហ៎ឲ្យច្បាស់មែនតើណាកុំថាអូអាត្មាអ្នកកណានឹងធំទៅបប្រតិបត្តិវិបស្សនាណាទៅដល់ចេះទៅដល់ចុះឲ្យយល់ពី concept នឹងឲ្យច្បាស់ហើយទៅចុះជាការអ្នកខ្លះយល់ច្រឡំថាទៅបប្រតិបត្តិវិបស្សនាទៅបានលៀបបានចេះបានចុះអានឹងមិនមែនទេវិបស្សនានឹងអត់ធ្វើឲ្យបានលៀបទេធ្វើដើម្បីលះកិលេសដើម្បីឲ្យធុញទ្រាន់នឹងសង្ខារធម៌ទាំងអស់នឹងប៉ុន្តែអកុសលកម្មចាស់ដែលយើងធ្វើមកធ្វើទានច្រើននោះវារុញឲ្យយើងបានលៀបហេឥឡូវថ្មឧទាហរណ៍មួយឲ្យងាយយល់កុសលកម្មចាស់វាដែលយើងបានធ្វើទានច្រើនដោយអង្គសុនកើតមកមានទ្រព្យមានអីចឹងដោយសារបុណ្យចាស់វាបើកឱកាសប៉ុន្តែវាត្រូវការប្រយោគថ្មីបើអត់ទិញដីទុកទេប្រយោគថ្មីអត់ទិញដីទុកទេដីនឹងវាអត់ឡើងថ្លៃកើតទេមែនទេប៉ុន្តែអាដោយសារទិញណាទួលោភៈឯងទួចង់បានឯងសំបីតែលោភៈក៏ទៅបើកទ្វាររបស់កុសលវិបាកកើតដែរវាដើរតួជាបច្ច័យតែម្យ៉ាងតើណាកន្លែងនេះវាដើរតួជាបច្ច័យទៅបើប៉ុន្តែអផលចំណេញមកនោះមិនមែនជាតួលោភៈវិបាករបស់លោភៈទេលោភៈហ្នឹងបែបហ្នឹងវាលោភៈគ្រាន់តែជាសោជួយចាក់ទៅដើម្បីជាបច្ច័យឲ្យកុសលវិបាកដែលអំស្រុនបានធ្វើຕົកមកយូរហើយនោះវាឲ្យផលតែផលដែលរិចរបស់វាដែលវាត្រូវឲ្យអាហេតុដែលរិចវាគឺកុសលដែលអំបានធ្វើនោះទេប៉ុន្តែកន្លែងនឹងយើងរៀនធម៌យើងអត់យល់កាលណាយើងអត់រៀនដល់មហាប្រធានយើងកាត់សេចក្តីវិនិច្ឆ័យធម៌នឹងអត់ដាច់ទេយើងចេះថាអញអ្នកធ្វើមកវាអញបកកែដល់រលទិញទីទុកបកកែដឹងកន្លែងនឹងវាឡើងថ្លៃមុនអីវាអញអ្នកបកកែយើងមើលឃើញតែប្រយោគនេះសត្វលោភៈពុភៈរបស់យើងហើយយើងយល់ច្រឡំថាអាបានមកជាផលរបស់លោភៈមែនទេជាផលរបស់កុសលតើណាច្បាស់ហើយញោមមើលមានកន្លែងណាឆ្ងល់ហើយចង់សួរសនុសួរចាស់ឥឡូវសុំឲ្យលោកប្អូនលបងឲ្យលោកប្អូនលបងចូលរួមបន្តិចណាមុននឹងសួរឥឡូវសួរសិនណាអត់ទេបងស្នាក់នៅមោទនីទៅដល់ហើយលើពុតបោសັດយើងមានសំណួរអីទៅបាទនឹងសួរព្រះអង្គឲ្យនិមន្តព្រះអង្គលីហ៊ុនដើម្បីមានសង្ឃិកាបន្តិចមកចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំកណាសុំថ្វាយគុំចំពោះប្រជុំ3នៃបតែរដ្ឋនឹងសូមថ្វាយគុំលោកចាស់ឧត្តមនឹងសូមជម្រាបពរដល់ញាតិញោមទាំងអស់គ្នា
ខ្មែរនៅក្នុងភ្នោះនេះទៅបានតរបាន10ថ្ងៃទេអញ្ចឹងឃើញថាសម្ពុតការសាវៈរបស់ព្រះអរហន្តនេះវាដូចជាត្រជាក់ដល់ពេលអញ្ចឹងគិតដំបូងថាមិននៅក្នុងភ្នោះនេះយូរទេក៏ប៉ុន្តែខណៈនេះម៉ោងនេះគឺអត់ចង់ទេប៉ុន្តែមើលមានហេតុណាមួយកើតឡើងអានឹងយើងអត់ដឹងទេប៉ុន្តែសម្ពុតនេះត្រជាក់សម្ពុតការសាវៈរបស់ព្រះអរហន្តនេះគិតមើលទៅតាំងពីនេះនឹងមកយើងឆានតែមួយពេលទេសឹងតិចឆានតិចប៉ុន្តែកម្លាំងអត់អត់វាអត់អស់ហើយសតិនឹងវាមានកម្លាំងតើតើនឹងសតិហ្នឹងណាគិតធွာក៏លឿនហើយនៅរវាងជាប់ចង្ហូតមិនដឹងថាហេតុវាយ៉ាងម៉េចយើងអត់ដឹងហើយមួយទៀតអាត្មាចង់ជម្រាបសួរញាតិញោមថាខ្លាចកូវីដទេរងៃខ្លាចអត់និយាយចិត្តខ្លាចហ្នឹងមកពីកូវីដឬក៏មកពីអីមានដឹងថាខ្លាចហ្នឹងមកពីហេតុអីទេណាមកពីកូវីដហ្នឹងឬក៏មកពីអីមកពីចិត្តហើយចិត្តហ្នឹងចិត្តអីគេចិត្តហ្នឹងអញ្ចឹងកូវីដគ្នាដឹងអីទេគ្រាន់តែជា object មួយគ្រាន់តែជាអារម្មណ៍មួយហើយអ្វីដែលតួខ្លាចនោះគឺតោសៈរបស់យើងដែលមិនទាន់លះអញ្ចឹងរឹករបស់កិលេសហ្នឹងដែលវាអត់ទាន់លះអត់ខុសកូវីដទេណាខុសតោសៈក្នុងសន្តានយើងអត់ទាន់លះហើយតោសៈនេះល្អិតយើងតែងតែគិតថាតោសៈហ្នឹងតលតែខឹងលំងលំមកជាគេជាឯងបានតោសៈតែខ្លាចខ្មោចហ្នឹងតោសៈដែរណាខ្លាចងាប់ខ្លាចឈឺខ្លាចកូនក្រខ្លាចម៉ែលំបាកខ្លាចនេះខ្លាចនោះនឹងតោសៈទាំងអស់តែវាថ្នាក់ល្អិតយើងអត់បានដឹងទេហើយយើងរស់នៅជាមួយអានឹងរាល់ថ្ងៃຕົកសោកកូននោះចង់ណាទៅបើកយន្តហោះទៅបើអីចឹងទៅឬក៏ទៅលេងថ្នាំលេងអីយើងចេះខ្លាចអីចឹងមិនមែនជារឿងរបស់កូននឹងទេវារឿងរបស់តោសៈយើងដែលមិនទាន់លះណាបើយើងលះអាតោសៈនឹងបានហើយវាចង់ធ្វើអីធ្វើទៅយើងអត់មានផងប៉ុន្តែតោសៈដែលលះបាននេះគឺតើតែព្រះអនាគាណោះបានលះបានប៉ុន្តែបើសិនជាយើងរៀនអភិធម្មនេះយើងដឹងថាអូនេះវាជាតោសៈអញ្ចឹងមិនមែនកំហុសកូនហ្នឹងទេមិនមែនអាកូនហ្នឹងវាជក់ថ្នាំធ្វើឲ្យយើងនេះទេកូនហ្នឹងគ្រាន់តែជាអារម្មណ៍នេះតោសៈយើងនេះដែលធ្វើបាបយើងនេះតោសៈប៉ុន្តែគ្រាន់តែយើងមានសតិដឹងថាអូនេះតោសៈរបស់កិលេសតាដល់ពេលសតិយើងមានកម្លាំងគ្រាន់តែដឹងតាមទាន់សភាវៈនឹងភ្លាមវាបាត់ទៅវិញនេះជាគុណរបស់សតិអាត្មាមានតែប៉ុណ្្នឹងទេបើកឱកាសឲ្យញាតិញោមសួរសំណួរចុះតែកណាសាធុសាធុចាយើងមានពេលទៅដល់ម៉ោង 11:15 នាទីអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានសំណួរសូមអញ្ជើញចាឥឡូវនេះមានសំណួរឲ្យពីលោកពូសូមថ្វាយអង្គមអគុណចាស់ហើយមិត្តធម៌ទាំងអស់កណាមានចង្កល់មួយតាក់តងដូចថាអ្វីដែលយើងសាងពីមុនដូចកងសុនទិញដីទិញអីហ្នឹងហើយឡើងថ្លៃឡើងអីហ្នឹងជាបុណ្យចាស់របស់គាត់ហើយថាកលឹះយើងទៅទិញដីបើយើងទិញដីក៏អត់ដែរក៏តែបើសិនជាបច្ចុប្បន្នហ្នឹងវាអត់មានចូលរួមទេចូលគ្រូជោគជ័យរាល់ថ្ងៃតែបងរៀននឹងជោគជ័យដូចថាឲ្យចេះទិញដីមើលដីមើលសេដ្ឋកិច្ចស្ដាប់ព័ត៌មានអ្នកណាមកស្រុកទេប្រែប្រួលយ៉ាងម៉េចហ្នឹងតើអស់ហ្នឹងវាមានចូលរួមនឹងរឿងអាទិញដីនេះគុនចាបាទព្រឹមមួយពឹងតាបច្ច័យធ្វើពីមុនមកបុណ្យពីមុនមកហើយទិញដីຕົកចោលទៅមិនខលខ្វាយរឿងហ្នឹងបើអញ្ចឹងតើគ្រូរមៀនជោគជ័យរាល់ថ្ងៃហ្នឹងតើមានប្រយោជន៍អីឬមួយក៏បានការអីនៅក្នុងករណីអញ្ចឹងបាទអញ្ចឹងសូមនិមន្តព្រះអង្គដើម្បីបកស្រាយសំណួរកណ្ដាលសូមឱកាសពីលោកចាស់ឧត្តមៈតាក់ទងនឹងព្រះអង្គលោកបានសម្ដែងថាប្រយោគ2ប្រយោគបច្ចុប្បន្នហ្នឹងគឺប្រយោគគាត់ទៅទិញដីហើយបើគាត់ទិញដីហើយมันមានកុសលវិបាកដែលគាត់បានសន្សំទុកពីបព្វជិតមកទេគឺអត់មានឱកាសទេ
មានអ្នកដែលទិញដីច្រើនណាស់ចងកមានតែប្រមាណអ្នកទេដែលមានដែលបានជោគជ័យសប្តាហ៍ថ្ងៃហ្នឹងគឺដោយសារកុសលកម្មដែលគាត់សន្សំទុកពីបុព្វជាតិហ្នឹងមកវាជាកុសលវិបាកវិបាកហ្នឹងបានន័យថាផលដល់ពេលអញ្ចឹងអាត្មាលើកឧទាហរណ៍មួយទៀតថាអាត្មាបកាយស្ទូចត្រីគឺជាប់បណ្ឌិតខាងស្ទូចត្រីហ្មងតែមានគេយកអាត្មាទៅឲ្យស្ទូចត្រីក្នុងស្រះហ្នឹងដែលអត់មានត្រីសោះរាល់ត្រីមួយក៏បានដែរអាត្មាស្ទូច100ឆ្នាំអត់បានត្រីមួយសោះក៏តែនៅពេលដែលគេយកក្មេងម្នាក់ដែលគាត់អត់គាត់គ្រាន់តែស្គាល់ថាហ្នឹងស្ទូចគាត់ចេះដោតនុយដោតក៏មិនច្បាស់អីក៏មិនច្បាស់ដែរគេយកគាត់ឲ្យទៅស្ទូចត្រីក្នុងស្រះមួយដែលមានសិតតែត្រីតែម្ដងគាត់ប្រកាសជាស្ទូចបានអញ្ចឹងត្រីនឹងប្រៀបបាននឹងកុសលវិបាកជាក្របពូជដែលយើងបានដាំទុកតាំងពីអតីតជាតិមកព្រះអង្គលោកសម្ដែងថាវាមានត្រូវមានប្រយោគបច្ចុប្បន្នហ្នឹងហើយនឹងបនចាស់គួបផ្សំពីនឹងដល់ពេលអញ្ចឹងយើងបើយើងគិតថាធម្មតាយើងគិតថាមិនបាច់ប្រឹងនេះពឹងលើតែបនចាស់ហ្នឹងទៅអត់បានទេវាត្រូវប្រយោគបច្ចុប្បន្នឧទាហរណ៍មួយទៀតតកតងនឹងអាត្មានេះពីមុនមកធ្វើប៉ែតបើសិនជាអាត្មាធ្វើប៉ែតរហូតអាត្មាត្រូវស្លាប់ដោយជារាពាធឬត្រូវស្លាប់ដោយអីមិនដឹងទេប៉ុន្តែឧទាហរណ៍ថាឥឡូវអាត្មាជួបធ្វើប៉ែតហើយតេរ៉ូស៊ីលក់មាសត្រូវបានគេសម្លាប់ដោយសារប្លន់ព្រោះមានអកុសលវិបាកមួយពីអតីតនោះត្រូវបានសម្លាប់គេសម្លាប់អីចឹងទៅអាប្រយោគបច្ចុប្បន្នលក់មាសនេះត្រូវបានគេសម្លាប់ប៉ុន្តែបើសិនជាធ្វើប៉ែតវិញអត់គេសម្លាប់ទេវាអាចស្លាប់ដោយសារស្អីផ្សេងទៀតអញ្ចឹងអាប្រយោគបច្ចុប្បន្ននឹងវាទៅបើកប្រយោគបច្ចុប្បន្នវាជាដងសតូចបើដងសតូចនឹងដាក់មិនត្រូវទេអាដីនឹងដាក់មិនត្រូវទេទៅធ្វើអីផ្សេងទៀតអាចអញ្ចឹងដោមានតែខ្លះទៅដោមុខរបរទៅមានអ្នកខ្លះទៅដោទៅក៏អត់មានដែរដោយសារអាក្រក់ពូជមាននឹងវាអត់មានប៉ុណ្្នឹងចាស់ចាស់មានអីទៅថាដើម្បីបំពេញបន្ថែមសួរញោមព្រមនៅសុខចិត្តនៅហើយចង់បានថែមយ៉ាងម៉េចទៀតមិញចំពោះកណាគិតថាកម្មចាស់នឹងជាការពិតតែយើងធ្វើវាត្រូវតែឲ្យកើតមកជាតិនេះក៏តែវាមិនប្រកាសកើត 100% ទេដរាបណាតែមកបច្ចុប្បន្នយើងបានធ្វើកម្មថ្មីបន្ថែមទៅលើវាឧទាហរណ៍កណាយល់ថាដូចជាជំនាន់ពោតទៅកម្មហើយត្រូវតែកើតហូបមកថាយើងអស់នេះត្រូវតែដេញទៅពោតឯងជាការពិតប៉ុន្តែមិនមែនថាដេញទៅពោតនោះវេទនាទាំងអស់នេះទេបាទទៅដល់ពោតនឹងបើសិនអ្នកខ្លះវាគាត់មានបុណ្យដែរអញ្ចឹងគាត់មានបញ្ញាឬមួយអីគាត់ជួនកាលខ្លះទៅបានទៅធ្វើដូចថាជាស្អីមានបញ្ញាគាត់កើតចង់និយាយថាបុគ្គលណាគាត់កើតបញ្ញាក្នុងបច្ចុប្បន្នដោយសាររៀនដោយសារបប្រតិបត្តិអីហើយអាបញ្ញាទុកអាកម្មចាស់ហ្នឹងមិនឲ្យវាកើតឬមិនបថយវាចង់ថាអញ្ចឹងណាដូចជាកើតបើថាកើតទៅជាស្អីក៏វាក្នុងកម្រិតមួយស្រួលអាពោទៅកាខ្លះទៅធ្វើមេកងទៅធ្វើចុងភៅទៅធ្វើអីចឹងទៅហើយកណាចេះគិតប៉ុណ្្នឹងខុសទៅថានៅពេលដែលយើងមិនទាន់ស្ទាត់យើងចិត្តបលែមុតមកមួយម៉ោងនោះមុត4 5ដងដល់ពេលយើងចិត្តស្ទាត់ទៅម្លែងមុតតែយកថយ4 3 2 1អញ្ចឹងនៅពេលបញ្ញាកើតអាអំពើដែលអាដែលវាមកកើតហ្នឹងឬមួយក៏វាពីមុនវានេះវាពេលកាត់វាកាត់ត្រឹមហ្នឹងមកវាលែងឲ្យទៅមុខថាយើងចេះទៅមុខចេះរវល់វត្តដែរស្អាតថាបច្ចុប្បន្នចេះបន្តខុសបន្តទៀតទៅយើងអត់មានអាថ្មីមកប្រសាទវាអត់មានអាថ្មីមកសាមទប់ស្កាត់អញ្ចឹងមិនចេះទៅវល់មកវត្តទៅវត្តទៅមកវត្តដាក់ទៅវត្តដាក់ទៀតអញ្ចឹងកណ្ណាចេះគិតថាអាថ្មីហ្នឹងគឺជាជីវិតបច្ចុប្បន្នគឺជាជីវិតមួយដែលមកទប់ស្កាត់កំហុសអាថ្មអាចាស់ហ្នឹងកើតបញ្ចប់ទៅនឹងហើយអ្នកខ្លះគឺខ្លាំងមែនទែនចប់ធំជាតិនឹងបដ ாய் អត់ទេទោះបីបានពីជាតិមុនធ្វើអត្រាដល់តែមកដល់ជាតិនេះវាធ្វើខ្លាំងទៅអាក្រួយដេញលែងកើតបាទចង់កណាថាដាច់ត្រង់ហ្នឹងមក
្រមអញតពន់នឹងលោកគ្រូបានសនួរជាប់អាសនុមុនមកក៏តពន់រឿងជោគជ័យតិចសិនហើយមិញមិនមែនជាសនួរជាការយល់របស់គាត់អញ្ចឹងអាត្មានឹងជួយបន្ថែមទៅលើការយល់នឹងថាវាយ៉ាងម៉េចតពន់រឿងយើងនិយាយទៅវាវិស័យពីរនឹងវាខុសគ្នាអាត្មានិយាយក្នុងមាគាដែលកំពុងដើរនេះគឺមាគាព្រះធម៌ដើម្បីរួចផុតចាកទុក្ខអត់មានចិត្តចេតសិករូបទៀតយល់ណាយល់នោះមាគាដែលអាត្មាកំពុងនិយាយហើយមាគាអ្នកជោគជ័យគេនិយាយនោះគឺគេបង្កើនចិត្តចេតសិកមកវិញឲ្យបានជាពិសេសគឺបង្កើនវិស័យលោភៈនឹងឲ្យបានរឹតតែច្រើនអញ្ចឹងមាគាពីរនឹងប្រច្រាស់គ្នាអញ្ចឹងពាក្យថាជោគជ័យញាតិញោមកុំលឺពាក្យថាជោគជ័យសុទ្ធពាក្យជោគជ័យក្នុងផ្លូវលោកនេះមិនមែនសុទ្ធតែជាជោគជ័យដ៏ត្រឹមត្រូវទេកាលណាឧទាហរណ៍ងាយៗសប្តាហ៍ថ្ងៃហ្នឹងយើងគិតពិចារណាមើលយើងមាន iPhone មានរបស់ដែលស្រួលប្រើហើយបើយើងនិយាយក្នុងភាសាធម៌ទាំងអស់ហ្នឹងមិនមែនជោគជ័យទេទាំងអស់ហ្នឹងសម្រាមសុទ្ធហើយបើអាត្មានិយាយចឹងញាតិញោមខឹងអាត្មាទៀតអាចគិតដល់ខឹង iPhone របស់ប្រើប្រាស់ទាំងអស់ហ្នឹងគឺស្ទើរតែជាគ្រឿងបលិពោតទោចម្ពាក់ហើយបង្កើតនៅក្នុង iPhone ហ្នឹងមានធរប្រមាណឡើយសួរមានប្រទេសប្រមាណដែលកាន់ធរហើយដែលអាចយល់មានចំណាយខ្លះល្អនៅក្នុងហ្នឹងដែលយើងអាចដាក់ធរដាក់អីគាត់ជាបច្ច័យស្រួលប៉ុន្តែសួរថាអធរនៅក្នុងហ្នឹងច្រើនជាងឬក៏ធម្មៈនឹងច្រើនជាងពោហើយបើសិនជាអត់មាន iPhone នឹងស្រួលម្យ៉ាងឯងអត់មានបាច់ដឹងលឺពីនារណាទេតិចយើងភ្លើងឆេះកើតឯងអាសាភ្លើងឆេះវានៅតែមានភ្លើងឆេះតែមិនមែនភ្លើង iPhone តែសប្តាហ៍ថ្ងៃនេះភ្លើង iPhone ឆេះច្រើនជាងគេឯងអានោះតិចភ្នែកភ្លើងតាមភ្នែកឆេះភ្លើងភ្នែកនឹងវាឆេះទេឆេះវាឃើញរូបអារម្មណ៍នឹងឯងវាឃើញរូបអារម្មណ៍នឹងវាត្រឹមឆេះប៉ុណ្ណឹងអីទៅវាកើតលោភៈដោយសារតែអាការភ្លើងឆេះនឹងតើនៅអញ្ចឹងពាក្យថាជោគជ័យដែលគេសម្ដៅដល់ក្នុងរឿងរបស់គេទៅវាអត់អីទេយើងនិយាយទៅថាយើងនិយាយប៉ះគ្នាប៉ះគេប៉ុន្តែធៀបពិតញោមស្ដាប់ពាក្យអាត្មាតាន់ពីដើមទីបើញោមថាអ្នកកាន់ពុទ្ធសាសនាត្រូវតែដើរប្រជាផ្លូវលោកនឹងឯងអត់មានរឿងណាស្របគ្នាទេបដិសតគមីនីមានន័យថាដើរប្រជាទឹកគឺលោភៈផ្លូវលោកទាំងអស់គឺដើរតាមខ្សែលោភៈជាធំញាតិញោមសង្កេតមើលវិជាផ្លូវលោកដែលញាតិញោមរៀនទៅប្រមាណដើម្បីចិញ្ចឹមជីវិតទេដើម្បីបង្កើតលោភៈនឹងតឲ្យអញ្ចឹងវាស្ថិតនៅក្នុងក្របខណ្ឌលោភៈប៉ុន្តែសត្វលោកយល់ថានឹងវាជោគជ័យថាទៅពាក្យជោគជ័យមែនក៏ជោគជ័យទៅមិនជោគជ័យក៏ហីទៅប៉ុន្តែពាក្យយើងគ្រាន់តែថាហ្នឹងឥឡូវឧទាហរណ៍លោកគ្រូប៉ែតចាប់ដុកទ័រចាប់គាត់នៅលើពាក្យដុកទ័រខ្មែរយើងហៅបណ្ឌិតបាត់មែនទេបតាវិមិនដិតមែនតែនជាការដុកទ័រខ្លះមិនត້ອງដឹងលោភៈស្អីផងណាហើយបណ្ឌិតនៅក្នុងភាសាធម៌សំដៅទៅលោតលមាននាមរូបបរិឆេទញ្ញតលបែងចែកធ្វើវិភាគដាច់មកថានេះជានាមធម៌នេះជារូបធម៌ទៅសួរប៉ែតណាជួអ្នកវិជ្ជាដែលរៀនចប់សញ្ញាបត្របណ្ឌិតណាដែលអាចមកបែងវិជ្ជាផ្លូវលោកទាំងអស់ហ្នឹងមកបែងចែកនឹងដាច់មានទេមានទេញញោមអត់មានទេអញ្ចឹងយើងញញោមកុំសង្កល់លើពាក្យបានទេហើយមិញភ្ជាប់នឹងអីនឹងឧបាសកឈ្មោះអីទេស្មាមស្គាល់ឈ្មោះស្គាល់តែមុខអញ្ចឹងភ្ជាប់បន្តិចថាចំណុចដែលនិយាយមិញហ្នឹងគឺសំដៅទៅលើកម្មនៅក្នុងកាមទាំងអស់នេះវាអត់ទៀង
វាទៀងមិនវាពីយុគបច្ចុប្បន្នវាត្រូវតែធ្វើរឿងដែលវាត្រូវឲ្យផលគឺជាកម្មចាស់ដែលវាមិនឲ្យផលប៉ុន្តែរាល់ដែលញោមនិយាយមកវាស្ថិតក្នុងក្របខណ្ឌកម្មកាលណាឧបមាវាត្រូវឲ្យផលយើងឥឡូវក៏ពិតមែនតែដោយសារកុសលយើងវាច្រើនអកុសលវាបាននឹងអាចຕົកឱកាសឲ្យយើងបានប៉ុន្តែរឿងស្ថិតនៅក្នុងកម្មវាអត់ទៀងទាំងអស់វាអត់មែនជាធម្មៈដែលទៀងទេអញ្ចឹងបាននៅក្នុងព្រះអភិធម្មព្រះអង្គសម្ដែងទៅលើធម៌ដែលទៀងនឹងមានខាងទៀងខាងអកុសលទល់តែធ្វើអនន្តរយកម្មអានឹងអូតូម៉ាទិកនឹងធ្លាក់អវិជ័យប៉ុន្តែបើយើងរាល់ថ្ងៃនេះដូចយើងដូចអាត្មាដូចញោមអីទៅធ្វើបុណ្យខ្លះបាបខ្លះបុណ្យខ្លះបាបខ្លះអាណាមានកម្លាំងជាងវានឹងឲ្យផលមុនហើយតើនៅតែបើសិនសាក់ទៅធ្វើអនន្តរយកម្មគេរួចអវិជ័យជាទី2អត់រួចទេអានឹងខាងអកុសលតែបើខាងកុសលវិញបើញោមបានឈានដល់ចិត្តហើយញោមចុតិទាំងបានឈាននឹងទៀងហ៎ទៀងថាទៅកាត់ព្រំហ៎ទៀងចឹងញោមតើយល់អាកន្សាប់នឹងឲ្យច្បាស់មុននឹងនេះតើយល់ថារឿងនិយាយក្នុងក្របខណ្ឌអីបើនិយាយក្នុងក្របខណ្ឌកម្មវាអត់ទៀងទេវាអាចអាឲ្យផលមុនក្រោយតាមកម្លាំងរបស់កម្មដែលយើងបានធ្វើតែយើងរាប់ថ្ងៃនេះយើងនិយាយត្រឹមក្របខណ្ឌកម្មហ្នឹងយើងមានតែនិយាយក្របខណ្ឌមហាកតចិត្តណាព្រោះមិនតន់ដឹងស្អីមហាកតចិត្តដឹងស្អីឈានចិត្តពិតប្រកបផងអញ្ចឹងវាមានត្រឡប់មកវិញគឺវាមានឱកាសគ្រប់ពេលប៉ុន្តែអ្វីដែលពួកអាត្មាសំដាយឬអាត្មានិយាយមិញនេះគឺនិយាយក្នុងក្របខណ្ឌនៃការក្តោបនៃរួមតើណានិយាយថាអាលោភៈហ្នឹងអាការដែលចង់បានដែរចង់ឲ្យឡើងថ្លៃវាទៅវាជាបច្ច័យទៅបើកកុសលវិបាកនោះតើណាឃើញអាចិតលោភៈទិញឲ្យវាដាច់ប៉ាត់ទេវាដាច់ប៉ាត់ត្រឹមចង់ចង់ទិញបានមួយផ្លែហ្នឹងវារលត់បាត់ហើយប៉ុន្តែថ្ងៃក្រោយវាចង់ឡើងថ្លៃឡើងថ្លៃមានពាក់ព័ន្ធលោភៈហ្នឹងឯងវាពាក់ព័ន្ធនឹងទីផ្សារគេបើនិយាយបច្ចុប្បន្នថាទីផ្សារគេវាឡើងដីតាមហ្នឹងពាក់ព័ន្ធលោភៈដួងទី1របស់អ៊ំដែលធ្វើឲ្យទេអត់ពាក់ព័ន្ធទេហេយើងវិភាគឲ្យដល់អញ្ចឹងអាធម្មៈរបស់ព្រះពុទ្ធនេះជ្រៅណាស់បើយើងមើលឃើញតែរូបភាពសម្បកខាងក្រៅយើងយល់ថាអញអ្នកធ្វើទាំងអស់មែនទេអញអ្នកធ្វើអាហ្នឹងបានអាហ្នឹងចេញអញទៅបើកទ្វារបានទ្វារបើកបើអត់មានវាយោធាតដែលវាត្រូវអង្គើកើតទេមិនអង្គើកើតទេអញ្ចឹងវាមានហេតុវាគ្រប់ទាំងអស់អញ្ចឹងអាដីដែលទិញហ្នឹងទិញលោភៈវាកើតហើយប៉ុន្តែកើតហើយវាចប់នឹងអកុសលវិបាករបស់យើងធ្វើចាស់ទៅវាមកជួបរឿងចំពេលចិនមកឡើងថ្លៃទៅហើយដល់អ្នកខ្លះទិញរួចហើយចង់ដឹងគេអាត្មាដាក់ទៅដីស្អាតដាក់ទៅដីស្អាតអត់ឬគេទៅទិញដីទៅគេដែរដាក់ទៅក្រាំងដាក់ទៅក្រាំងណាកានៅប្រសអណាសួរថាមកស្អីមកវាយើងវាមានអាកម្មចាស់នឹងបានធ្វើល្អអញ្ចឹងបានអ៊ំស្រុនក៏មុនធ្លាប់និយាយអាត្មាថាមកវាលោកគ្រូអនគួយសមាធិបានរកស៊ីចេះខាត់សរោសំដីនេះសរោហ្មងពេលអង្គុយសមាធិមិនមែនដើម្បីអានងទេអង្គុយសមាធិដើម្បីកាត់កិលេសអារឿងអានងរឿងវិស័យរបស់លោភៈតើវាទៅបង្កើតបើកហើយបើមានបនចាស់យើងទៅធ្វើមកចេញហើយឲ្យទៅអង្គុយសមាធិអរោស៊ីមានបានវិញវាអត់ត្រូវរោអង្គុយសមាធិដើម្បីកម្ចាត់អាអស់នងកម្ចាត់ហេតុនងហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅយើងចេះយល់ច្រឡំយើងអត់ស្គាល់អាហេតុវាពិតប្រកបចឹងហើយបានអាត្មាតែងតែនិយាយថាត្រូវសិក្សាធម៌ត្រូវសិក្សាធម៌ហើយអាម៉ាមិនដឹងម៉េចឯងគាត់ថាមានអារម្មណ៍មួយថាកើតនៅជាភ្លៀកពាក់អាវដូចគ្នានិយាយធម៌គេមិនសូវស្ដាប់ទេពួកគេភ្លេចគិតថាអាត្មាឆ្លប់បួស16ឆ្នាំរៀនឡើងល្អិតគេមិនបានគិតណាគេឃើញអាវដូចគ្នាមិនត្រូវដល់ថ្ងៃនេះគាត់ណដោទំភ្លៀកបាន2ថ្ងៃនិយាយស្ដាប់ព្រាកមែនទេស្ដាប់ដោយការគោរពទៀតថោកគ្នាដាច់មកចឹងសពុតការសាវៈនេះអស្ចារ្យណាអស្ចារ្យណាហើយដូចអាត្មានិយាយតាថាមកឆានបាយមកពេលមិនមែនរឿងធ្វើទេមិនមែនរឿងធ្វើដូចយើងយល់ថាងលោកគាត់តែធ្វើយកមិនមែនទេចង់លះកិលេសដោយការរក្សា
សិលដោយការចម្រើនអ្វីដែលវាកុំឲ្យវាអានឹងធ្លាក់លក្ខលេះលក្ខលេះបានតែថ្នាក់វិតកមៈទេឃើញមិញហ្នឹងបើសិនតែតាមធម្មតានោះឬតែរបស់ឆាញ់ឆាន់វត្តហ្នឹងអាចបោះអត់ចូលចិត្តមកគុកដាក់ឯងប្រឡូកឡំចូលគ្នាអាចតែទៅតែមួយមកបើយើងឆាន់បាយដោយលោភៈធម្មតាមានអីអាណាតំណងមកអញសៀនេះដាក់ទៅត្រូវមាត់មែនទេអាថ្មតែនិយាយនិយាយចេញធៀបដើមទៀតហ៎នៅតែករេករាដូចតែនៅវសក់ដែរវាអាសណ្ដានហ្នឹងវាឃើញតែអត់សង្រួមវាតិចវាមកឯងអូតូមតិចណាប៉ុន្តែចង់និយាយបញ្ជាក់ញាតញោមឲ្យយល់ច្រឡំត្រង់ហ្នឹងថាគ្រប់យ៉ាងមិនមែនយើងអ្នកធ្វើទេយើងនេះគ្រាន់តែតួសន្មតទេវាអត់មានតួយើងផងឲ្យត្រូវធ្វើអីគេបើវាមានតួយើងមែនពិតប្រាកដហ្នឹងមានន័យថាយើងប្រកបជាវាបានហើយវាជាអនត្តាធម៌ណាថ្ងៃនេះហ៊ាននិយាយចំចំថាអ៊ំស្រុនដោយសារមានស្បងអាងឯងគាត់អត់វាយនៅផ្សោតហ៊ានទេណាមកគាត់និយាយអាងអែលលួងលួងគាត់តែប៉ុន្តែគាត់ដឹងថាស្មាមកលួងឲ្យគាត់យល់ត្រូវទេគាត់នៅតែអញ្ចឹងតែថ្ងៃនេះនិយាយចំចំរបស់គ្រូហន់ថាពេលខ្លះតោះដាក់ចំចំលោកគ្រូបើមិនដាក់ចំចំអត់ភ្ញាក់ទេមែននៅខ្លះមិននិយាយអែលអែលថាហ្នឹងលោកនិយាយធាត់លោកមានថាអាថ្មណាថាឯកណាណាអញ្ចឹងមានអីត្រូវកើតតើឥឡូវថាចំចំមិនមែនទេអ៊ំគឺបនចាស់អ៊ំធ្វើច្រើនណាស់បើមានឱកាសហ្នឹងប៉ុន្តែវាត្រូវការប្រយោគបច្ចុប្បន្នណាហើយប្រយោគបច្ចុប្បន្នក៏វាមានធေါ်មានរឿងខ្លះឆ្លាតក្នុងនឹងខ្លះអីចឹងទៅបើអត់ចេះអីសោះក៏វាធ្វើអីអត់កើតដែរនឹងចឹងញោមព្រមនៅក៏ដល់ម៉ោងចង្ហាន់ណែនេះនៅ15នាទីទីព្រះអង្គអមានណាគួរទៀត10គាត់ឲ្យតែ15នាទីចាអញ្ចឹងបើបងប្អូនមានសំណួរមករុះរាន់មកបន្ទាប់អត់ទេយើងអាចចូលមកវិញបានទីបន្ទាប់ពីទទួលទានអាហារថ្ងៃត្រង់ហើយចាចាចាខ្ញុំកាណាសូមក្រាបថ្វាយបង្គំលោកម្ចាស់ខ្ញុំកាណាចង់សួរលោកម្ចាស់ថាអើយនាមហើយនឹងរូបចែកគ្នាដាច់ពេលដែលយើងបដិបត្តិទៅតើយើងដឹងតាមរបៀបណាដែលដើម្បីឲ្យដឹងថានាមហើយនឹងរូបដាច់ពីគ្នាណាកាណាអរគុណលោកម្ចាស់ឥឡូវញញុំសិក្សាពីធម៌ញញុំស្អីដែលហៅថានាមធម៌ញុំនិយាយ theory សិននិយាយរូបមន្តសិនអីទៀតចិត្តចេតសិកនៅខ្វះអីមួយទៀតនៅពៀនមួយទៀតអូខេអញ្ចឹងសភាវធម៌ដែលជាបរមត្ថ4មិញហ្នឹងបើគេចែកទៅចិត្តចេតសិកនៅពៀនគឺជានាមធម៌ប៉ុន្តែញាតិញោមយល់ពាក្យនាមមានន័យថ្មីហ៎យល់នៅពាក្យនាមមានន័យថ្មីចឹងមិនថាត្រូវការយល់ពាក្យនឹងឯងមកពាក្យមកពាក្យដែលកន្លែងប្រើឥឡូវអាត្មានិយាយពាក្យនាមក្នុងភាសាដែលយើងធ្លាប់យល់មកញាតិញោមស្ដាប់សិនណានាមបើភាសាសាមញ្ញយើងហៅថាឈ្មោះមែនទេនាមគឺជាឈ្មោះមែនទេហើយឈ្មោះហ្នឹងបើសិនតែយើងវេចនិយាយទៅវាជាតួបញ្ញាតអញ្ចឹងអានឹងក្នុងភាសាវេយ្យាករណ៍គេហៅនាមហ្នឹងគឺគេសន្មតវាឡើងមកមែនទេឬឈ្មោះបើតែនាមក្នុងពាក្យនៃពាក្យថានាមៈក្នុងបរមត្ថធម៌ហ្នឹងប្រែថាអ្វីដែលចេះបង្អោនទៅមានន័យថាបង្អោនទៅកាន់អារម្មណ៍គេហៅនាមចិត្តចេតសិកវាបង្អោនទៅកាន់អារម្មណ៍បានទេបានអ្វីដែលត្រូវគេបង្អោនមករកវិញអានោះគេហៅថានាមដែរអានោះចិត្តចេតសិកបង្អោនមករកគេឬក៏វា
មានមានគេបង្អោនមករោវាឬក៏វាត្រូវបង្អោនទៅរោគេចិត្តចេតសិកចិត្តចេតសិកគឺជាសភាវៈប្រែថាបង្អោនទៅរោគេទៅរោអារម្មណ៍យល់ទេតែនៅពៀននឹងជាប់ឈ្មោះថានាមដែរនៅពៀននឹងអត់អាចបង្អោនបង្អោនទៅរោគេបានតែមានគេបង្អោនមករោវាវាជាប់ពាក្យថាបង្អោននឹងដែរយល់ទេអាមួយចិត្តចេតសិកគឺបង្អោនទៅរោគេអានៅពៀនគឺជានាមឈ្មោះថានាមដែរព្រោះគ្មានគេបង្អោនមករោវាវាជាប់ពាក្យបង្អោនយល់ទៅនាមៈកន្លែងហ្នឹងគឺប្រែថាសភាវៈដែលបង្អោនទៅបង្អោនមកយល់ទេអញ្ចឹងបានគេហៅថានាមធរមិនមែនជាអានាមសន្មតដូចអានេះអានេះដល់ទឹកសតអីចឹងអាហ្នឹងក៏គេហៅនាមដែរឈ្មោះដែរយល់ទៅនាមរបស់ទីហ្នឹងគឺមានន័យអញ្ចឹងមានន័យថាបង្អោនទៅនិងត្រូវគេបង្អោនមកតើណាវាជាប់នាមប្រែថាបង្អោនអញ្ចឹងហើយបានគេហៅថាអ្នកមណៈលក្ខណៈភាសាធរណាបង្អោនយល់ទេដល់រូបធរវិញរូបធរគេអត់និយាយរឿងវាបង្អោនទេគេនិយាយរឿងវាប្រែព្រួលបើនិយាយពាក្យមួយម៉ាត់រូបធរថាអាប្រែវាដឹងតែប្រែមកអានោះទូនទីវាលក្ខណៈរបស់វាពិតគឺប្រែរហូតឥឡូវឧបមាថាអាត្មាកំពុងអង្គុយណាកំពុងអង្គុយហ្នឹងបើត្រូវទាំងហាលត្រជាក់ត្រជាក់ទៅរូបវាវាដូរទៅមិនអញ្ចឹងទេបើត្រូវក្តៅមកទៅរូបវាប្រែវាប្រែពណ៌ហើយទោសៈកាត់ប្រែប្រែលោភៈកាត់ប្រែប្រែកុសលកាត់ប្រែអាសភាវៈដែលវាប្រែពាក្យថាប្រែមួយម៉ាត់ហ្នឹងដែលខ្មែរយើងប្រាចូលចិត្តប្រែថាបែកធ្លាយណាពួកគេយល់រូបតៈហ្នឹងភិនតតៈគេបញ្យល់ដល់អញ្ចឹងខ្មែរយើងមិនដឹងមានពាក្យអីប្រែថាបែកធ្លាយទៅតាមពិតគឺសំដៅទៅលើប្រែតន្តិចខណៈដែលវាប្រែតន្តិចហ្នឹងគេហៅថារូបៈភាសាបាលីណាអញ្ចឹងមានន័យថាស្អីក៏ឲ្យតែចេះប្រែប៉ុន្តែនាមធម៌សួរវាប្រែកើតវាប្រែកើតដូចគ្នាប៉ុន្តែគេអត់សំគេអត់យកកន្លែងប្រែយកកន្លែងវាបង្អោនទៅនឹងបង្អោនមកនឹងត្រូវគេបង្អោនមករកវាយល់ទេអញ្ចឹងបានគេចែកពាក្យហ្នឹងអញ្ចឹងបានត្រូវការរៀនហ្នឹងគ្រូអភិធម្មក៏ឲ្យគេតែអត់យល់បាលីច្បាស់ហ្នឹងគាត់អត់បញ្យល់ឆ្លេចកន្លែងហ្នឹងឲ្យច្បាស់ទេដល់អត់យល់ឆ្លេចទៅហៅថាស្គាល់តែឈ្មោះទៅអត់ដឹងសភាវៈទេយល់ទេហើយញោមអ្នករៀនអភិធម្មចប់វត្តឆាទី9ហ្នឹងចិត្តចប់ហើយណាដល់ទី9ហ្នឹងវាគួរតែយល់ហើយពាក្យអស់ហ្នឹងណាគ្រូបញ្យល់អញ្ចឹងឯងពីមុនដល់ពេលសមាធិឥឡូវមកសមាធិចិត្តចិត្តសឹកអូម៉ាស្អីគេដែលកំពុងដើរទួលនីតិដឹងមិនចិត្តឧបមាថាឥឡូវយើងកំពុងថាដើរចង្ក្រមចោះដើរចង្ក្រមជើងរបស់យើងជារូបធម៌ហើយកាយជារូបធម៌ហើយហើយដល់វាប៉ះប៉ះរូបធម៌ហើយដីរូបធម៌ហើយប៉ះរូបធម៌ប៉ុន្តែតួណាជាអ្នកតួដឹងថានឹងរូបធម៌នឹងនេះគឺតួចិត្តអញ្ចឹងយើងអាចញែកវាបានទេពេលដែលយើងកំពុងបដិបត្តិញែករូបធម៌នេះមកធម៌បានទេបានអញ្ចឹងម៉ោងនឹងឯងដោយសារបច្ច័យពីការសិក្សាបរិយត្តិផងដោយសាររឿងពិតវាត្រឹកទុបីមិនសិក្សាបរិយត្តិក៏វាកើតអញ្ចឹងនេះគ្រាន់តែយើងសិក្សាបរិយត្តិដឹងច្បាស់ថាងាយដឹងច្បាស់ថាអានឹងជារូបធម៌អានេះជានាមធម៌ទេអានេះជាតួចិត្តដឹងអាតួប៉ះខ្ទប់នេះគឺជាតួកាយហើយវាមានកាយវិញ្ញាណនៅក្នុងនឹងដែលអាចដឹងវេទនាបានដោយការប៉ះខ្ទប់នោះអញ្ចឹងយើងញែកវាបានដោយសារការសិក្សានឹងឯងនិយាយចំទៅគាត់តែសិក្សាប្រះបរិយ័តនឹងជួយមកគឺធំព្រោះតែយើងចេះថាមិនរៀនទេទៅអង្គុយរមងរោទៅអង្គុយទេអង្គុយទេអញអ្នកអង្គុយទៀតដល់ចុកខ្នងអញចុកខ្នងណាវាថាអញនិយាយតាមទៅអាចចុកខ្នងឬអីរឿងទុក្ខវេទនាវាធ្វើការមិនយើងណាមែនទេទុក្ខវេទនាធ្វើការឬយើងបាទវាធ្វើការរបស់វាតែយើងមានដែលចិត្តយើងសន្មតថាយើងចាស់ចិត្ត
សតិដែលប្រកបដោយសតិមានទូនីតិតាមយ៉ាងគឺកំណត់ដឹងអាទុក្ខវេទនាហ្នឹងហ៎ហើយយើងប្រើពាក្យថាកំណត់ដឹងអត់ត្រូវទៀតគឺតាមឲ្យទាន់ទុក្ខវេទនាអាណានអ្នកកំណត់ដឹងគឺទូបញ្ញាដែលកើតម្ដងទៀតទៅវាជាអ្នកកំណត់ដឹងអញ្ចឹងវាសភាវៈទាំងអស់នេះវាអត់ចេះច្រឡំគ្នាទេតែយើងតើវាចេះតែចង់ច្រឡំវាឆ្ងាញ់នឹងអាច្រឡំហ្នឹងអាច្រឡំអាធေါ်ច្រឡំនឹងមានសោមនោះដែរនោះជឿឯងលោកភៈមានសោមនោះឯងសបាយឯងអញ្ចឹងអាត្មានិយាយម្ដងកាលនៅប្រសក់នោះទប់នោះទប់អ្នកស្រីនៅបញ្ញាសាស្ត្រក្មេងរួមរៀនគេកូនសើតែគេមានអ្នកគេថាវាអស្ចារគេសួរសនួរថាអាត្មាខ្ញុំទៅវាយបងនោះគាត់អត់ឈឺគាត់អត់ខឹងហ្មងមិនហៅថាទោសមកពីអយុសភាវៈទាំងអស់ហ្នឹងទាល់តែខឹងតែណែនតែនងមកបានទោសយល់តែអញ្ចឹងមិនមែនអញ្ចឹងទេសូម្បីតែយើងទើសលេងនោះក៏អាចជាទោសដែរយល់ទេអាហ្នឹងគឺយើងអត់យល់ពីសភាវៈហ្នឹងចាំអាត្មាលើកឧទាហរណ៍ល្អិតបន្តិចយើងនៅពេលដែលយើងឧបមាថាឥឡូវយើងលើកក្រុមតាត់បាល់ចុះអាក្រុមតាត់បាល់ហ្នឹងវាតាត់បាល់ហត់ចង្អុលតែវាបានពៀនហ្នឹងបានហ្នឹងវាអាគណៈដែលបានវាសុបាយវាឈ្នះហើយវាសុបាយវាមានលោភៈសុបាយស្រាប់តែវាអអពេកអាលោភៈហ្នឹងវាកើតឡើងខ្លាំងពេកកម្លាំងវាខ្លាំងវាទៅបច្ច័យមួយវាទៅថាអូអញមិននឹកស្មានសោះបានដល់ថ្នាក់ហ្នឹងអាហ្នឹងទៅហេទៅខាងក្នុងហេស្រាប់តែជ្រួលទឹកភ្នែកចេញមកច្រាក់ច្រាក់វាយល់ថាសុបាយស្វាយទាល់តែចេញទឹកភ្នែកតាមពិតវាអត់យល់អាសភាវៈវាតាមអត់តាន់វាតាមតាន់តែពេលវាសុបាយវាអត់ដឹងថាពេលវាសុបាយហើយអាចិតខាងក្នុងវាទៅទើសនឹងអារម្មណ៍នឹងថាវាមិនគួរអញបានអញ្ចឹងមកបានអាទឹកភ្នែកនឹងវាច្រើនមកវាយល់ថាមកពីលោភៈនឹងតែម្យ៉ាងលោភៈធ្វើឲ្យហើយនៅក្នុងធម៌លោភៈឯណាទៅធ្វើឲ្យច្រើនទឹកភ្នែកក្រើតវាអត់ទេវាមានតែទោសៈទេយល់ទេអញ្ចឹងហើយយើងតាមអាសភាវៈនឹងអត់តាន់ដូចយើងអាឃើញហ្នឹងយើងឃើញនេះថាហ្នឹងស្អាតយើងចាប់ដល់អាចំណុចចប់របស់វាហើយថាស្អាតដល់ចវនៈចិត្តហ្នឹងយើងអត់ដឹងថាមុននឹងវារត់ទៅដល់ចវនៈចិត្តហ្នឹងវាកើតពីវិធ័យអីខ្លះចក្ខុវិញ្ញាណអីទៀតសម្បដិឆណៈសន្តិរណៈសិវិសាធរតរៀនមិនចេះណាអ៊ំហើយកុំបដិសេធរឿងរៀនអភិធម្មមិនសោះអ្នកដែលបដិសេធរឿងអភិធម្មហ្នឹងគឺបដិសេធការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធតាមពិតត្រូវរៀនទាំង3អត់មានរៀនតែអភិធម្មមួយទេតែអញ្ចឹងវិញត្រូវរៀនទាំងវិន័យប្រសូតអភិធម្មព្រោះធម៌នឹងត្រូវរៀនឲ្យគ្រប់ប៉ុន្តែដោយសារយើងប្រសក់នឹងវាឱកាសចេះបល័យវាតិចវាពិបាកវាតឹងគេឲ្យរៀនអភិធម្មធម៌ត្រាស់ដឹងទៅហើយបើបដិសេធរឿងអភិធម្មហើយទៅត្រាស់ដឹងមិនចេញទៅរកផ្លូវទៅគុំទាំងគួយសមាធិអង្គួយសមាធិនឹងអភិធម្មសុទ្ធតើណាទៅមើលអីគេទៅមើលចិត្តធ្វើការទៅមើលអារម្មណ៍របស់ចិត្តនឹងមិនមាននងប្រសូតណាមាននិយាយច្បាស់យ៉ាងមានតែអភិធម្មមែនទេហើយបើយើងនោះនេះបាក់ស្បអញ្ចឹងអាត្មានិយាយថាអភិធម្មមិនឆ្នាំឈួតទេណាឆ្នាំកែឈួតផឹកទៅកែឈួតនឹងហ្មងព្រោះនៅពេលដែលយល់អភិធម្មបញ្ញាទូនីតិរបស់បញ្ញាកាត់កិលេសហេវាច្បាស់អញ្ចឹងអញ្ចឹងបានថាដាច់ខាតត្រូវតែរៀនហើយអាត្មានិយាយដដែលសុខចិត្តទៅអង្គុយចុះខ្នងមួយខែពីរខែក៏បានគាត់អាចនៅផ្ទះជិតពេលមួយម៉ោងពីរម៉ោងរៀនហ្នឹងក៏ណាបានរៀនយល់ហើយទៅអង្គុយចុះដល់ពេលហ្នឹងអាចុះខ្នងហ្នឹងមានន័យយល់ការច្បាស់តែអញ្ចឹងទៅជឿគ្រូថាវាយត្រូវគ្រូខ្លះទៀតប្រែទៅពីភាសាអង់គ្លេសប្រែទៅអីទៀតវាយពេញនឹងទៀតផ្អើលស្ដាប់ពាក្យមកដល់អានេះ consciousness អានេះចេះនេះចុះមកវែកញែកវាអត់យល់អាសភាវៈសន្មតអា consciousness ហ្នឹងគេសន្មតហ្នឹងពេលខ្លះទៅយើងដូចពាក្យសតិគាត់ពាក្យសតិមួយហ្នឹងជាការគេប្រែថាដឹងជាការគេប្រែថារលឹកប្រែអីក៏ប្រែទៅអាណាតាមទាន់អារម្មណ៍ហើយក្នុងកុសលចិត្តក្នុងសោភណចិត្តប៉ុណ្ណោះអានឹងហៅសតិតែអានឹកឃើញរឿងចាញ់បោកគេអានឹកឃើញរឿងស្អីណាអីគេ
ធ្លាប់មានស្នេហាពីមុនមកញ៉ែញ៉ៃណាណីហ្នឹងអានឹងនឹកឃើញអាហ្នឹងមិនមែនតួសតិទេតួសញ្ញាពួកអាហ្នឹងកើតក្នុងអកុសលចិត្តមែនទេតើតើហើយអាសតិហ្នឹងវាកើតបាននៅក្នុងសោភណៈចិត្តទេក្រៅពីសោភណៈចិត្តវាកើតអត់ចេញទេចឹងបែងចែកសភាវៈវាដាច់ចឹងបើអរិយអភិធម្មទៅយល់អាចំណុចអស់នឹងអីលោកអើយមិនយល់ទេហើយចេះតែនាំគ្នាបដិសេធអភិធម្មអាត្មាថានេះមិនត្រូវណាខ្លះទេមិនណាខ្លះបដិសេធត្រូវទៅមិនត្រូវដូរគំនិតចេញដូរគំនិតជាដាច់ខាតបើចង់រួចផុតចាក់ទុកបើមិនអញ្ចឹងគាត់បើមិនបានរួចផុតចាក់ទុកជានេះក៏មានជាបច្ច័យយល់ពួយយល់ត្រូវដែរអត់វិញវ៉ែទេណាហើយគ្រូមានមកគោគេគ្រូអភិធម្មមិនមែនមានន័យថាអាត្មានិយាយចឹងអាត្មាប្រកែកអីទេអត់ទេនោះលោកគ្រូអក្យបណ្ឌិតលោកគ្រូអីមកគោតែលោកល្បីល្បីចឹងបានអាត្មាពេលអាត្មាណែនាំកណៅប្រសាអាត្មាតែងតែណែនាំបរិញ្ញាបត្រមកប្រាប់ថាលោកណាទេសនាលោកទេសនាកុំសូវស្ដាប់ពេកមកលោកខឹងក៏ខឹងនឹងធ្វើម៉េចជ្រុលនិយាយព្រោះលោកទេសនាភាគច្រើនលោកអត់ជួយកាលអង្គខ្លះលោកអត់យល់ធម៌ឃើញតែបួសដូចអាត្មាបួសថ្ងៃហ្នឹងបើសិនបើអាត្មាអត់ចេះពីមុនមកទេមកទេសនាថ្ងៃហ្នឹងមកនិយាយថ្ងៃហ្នឹងមិនខុសយើងឃើញថាលោកបួសហើយឡើងក្រែលោកម្ចាស់ឡើងក្រែប៉ុន្តែធៀបពិតបើស្ដាប់លោកដែលបង្រៀនពីសៀវភៅគ្រូបង្រៀនស្ទើរតែ99ថា 100% ឬ 99% អាចត្រូវច្រើននិយាយចឹងបានព្រោះម៉ោងហ្នឹងលោកបើកបង្ហាញពយល់សេចក្តីក្នុងសិភៅដែលសរសេរហ្នឹងថាវាមានន័យថាម៉េចម៉ោងហ្នឹងលោកអត់ទេតាមចិត្តថាទេយល់ទេតែដល់ពេលលោកទេអត់ទេដល់ដល់ដោះស្រាយរួចមកក្រែសិនណាឲ្យរួចមកក្រែទេចេះថាសិនទៅយាយក៏មិនដឹងរឿងនេះចឹងថាតាមត្មយទៅជួយកាលលោកទៅបួសបានមកភាសាទៅរៀនអីចេះមែនទេហើយទៅនិយាយធោះជ្រើជ្រើអប់រំញាតញោមមិនកើតប៉ុន្តែយើងអើលោកចាំបានលោកពេលខ្លះលោកច្រឡំលោកថ្មនឹងបួសហើយពាក់ស្បង់ចេះអត់ទេតែឃើញពីរបងពាក់ស្បង់សារៀនយូរណាព្រោះនិយាយមិនមែនបួស7ថ្ងៃនឹងមកយកមកនិយាយកើខេះគឺនោះរៀនដល់ពីកូនងាអាយុ11ឆ្នាំណាបួសតាំងពីអាយុ11ឆ្នាំអញ្ចឹងសូមញាតញោមយល់អាចំណុចទាំងអស់នឹងណាយល់ច្បាស់ថាអភិធម្មមិនមែនឆ្នាំឆ្កួតទេគឺឆ្នាំកែឆ្កួតរៀនយល់ទៅកែឆ្កួតបដិបត្តិល្អហើយពោបដិបត្តិអត់មានបរិយ័តអត់បានទេបាទបើសិនជាម្នាក់មិនជឿឬបរិយ័តគឺមិនជឿប្រពុតនឹងឯងប្រពុតអ្នកថាមុនគេហើយណាអញ្ចឹងវាទៅតាមដំណាក់ហើយបើសិនតែរៀនបរិយ័តហើយរៀនតែបរិយ័តចេះតែថានឹងទេអត់បដិបត្តិឲ្យឃើញនាមរូបនឹងពិតប្រកបទេគឺមិនឈ្មោះថាអ្នកបានប្រយោជន៍ពីអីគេពីការសិក្សាបឋមទេប្រៀបដូចជាគ្រាន់តែជានាយកងវាលគោដែលគ្រាន់តែទៅរាប់គោឲ្យគេប៉ុន្តែអាទឹកដោះគោនោះអាណាអ្នកផឹកម្ចាស់អ្នកផឹកមែនទេអានអ្នករៀនបរិយ័តដែលអត់ព្រមទៅបដិបត្តិអ្នកបរិយ័តបដិសេធបដិបត្តិក៏អត់បានអ្នកបដិបត្តិបដិសេធប្រយ័តក៏អត់ពីនឹងត្រូវដើរទន្ទឹមគ្នាដើម្បីម៉ាច់ចូលគ្នាទៅដើម្បីបានបដិវេធៈបានផលតាពីនឹងអត់ដើរទន្ទឹមគ្នាទេកុំសង្ឃឹមថាបានផលយល់ទេអមត្រុនប៉ុន្តែគាត់នៅព្រះអង្គប្រាប់ថាបរិយ័តគឺជាអតិកល្យានៈមានតែលម្អកណ្ដាលរបស់សាសនាវាត្រូវចាប់ដើមទីបើមិនយល់ពយល់ថាចិត្តនឹងស្អីឲ្យច្បាស់មិនអាចយល់ទៅបប្រតិបត្តិនឹងកើតតើអញ្ចឹងវាត្រូវមានផែនទីដើរឲ្យបានត្រឹមត្រូវអញ្ចឹងអាត្មាមកក្នុងទីនេះគាត់នៅចង់បញ្ញាក់អារម្មណ៍បន្តិចថាត្រូវរៀនផងទេហើយគុំយល់ថាវេចាស់ហើយរៀនលែងកើតអត់ទេអត់ចឹងទេវេចាស់នឹងរឹតតែរៀនទៅច្បាស់ទៀតបើមិនជួបរឿងរ៉ាវក្នុងជីវិតមែនទេអាត្មាមកយល់ធွာច្បាស់ពេលសឹកមកតាពេលសឹកលើមុនយល់ច្បាស់ចេះដូចថ្ងៃមកណាហើយជាពិសេសពាក្យនៅពៀននឹងយល់ច្បាស់នឹងអស់1,000,000 ដុល្លារចាញ់បោកគេ1,000,000 ដុល្លារយល់ច្បាស់ចេះប៉ុន្តែមិនមែនដោយសារចាញ់បោកគេនឹងជា
ចង់និយាយថាតែចាញ់បោកគេរឿងមួយប៉ុន្តែដោយសារម៉ៅហ្នឹងអាពួកអ្នកកូនចៅហ្នឹងវាបញ្យលពីនិពានវាបញ្យលពី software វាបញ្យលពី software ប្របាកក្រុមហ៊ុន software ដល់វាបញ្យលធ្វើម៉េចធ្វើហ្នឹងយើងវាមានអាគ្រឹះធေါ်ត្រាប់វាបែកអូតូបន្តិចបែកនៅក្នុងហ្នឹងមកថាអូអាហ្នឹងចឹងមកអញរៀនទស្សនវិជ្ជាចេះចេះចេះមកចាប់ផ្ដើមហ៊ាននិយាយនិពានច្បាស់ក្រុមហ៊ុនហ៊ាននិយាយទេថាទៅតាមពាក្យហ្នឹងឥឡូវថ្ងៃនេះសួរម៉ៅតាណាក៏អត់កែប្រែយល់ច្បាស់ហើយយល់ច្បាស់ហ្នឹងមិនមែនមានន័យថាចាក់ធ្លុះទេយល់ច្បាស់ដោយអនុមានៈដោយការសិក្សាបរិយត្តិលើកមុនសិក្សាបរិយត្តិដែរតែយល់ឲ្យច្បាស់ទេថាតែពាក្យនិញយកតែឥឡូវនឹងដឹងអាការសំដៅដល់អញ្ចឹងមកអាត្មាតែងទៅពេលបរិញ្ញាបត្រមកប្រាប់ថានិយាយអីនិយាយទៅសន្មត់ហៅអីហើយអាសំដៅដល់នឹងវាស្អីយកអនុមកអាសំដៅដល់នឹងវាស្អីភាសាធម៌គេហៅថាអង្គធម៌យល់ទេស្ងាត់ឲ្យជ្រាបអញ្ចឹងនឹងយល់មិនយល់នេះចាចាឥឡូវនេះម៉ោង 11:15 នាទីហើយហូប3នាទីហើយអញ្ចឹងយើងអាចសម្រាប់បានក្នុងការទទួលទានអាហារថ្ងៃត្រង់ប៉ុន្តែត្រឡប់ពីសម្រាប់មកគឺយើងបន្តនៅកម្មវិធីរបស់យើងបន្តទៀតពីព្រោះមិនងាយមានពេលទេដែលព្រះអង្គលោកនិមន្តមកហើយលោកគឺច្បាស់ទៅក្នុងសភាវៈធម៌អង្គធម៌ចាគឺជាឱកាសដ៏កម្រអញ្ចឹងបើអាចបានสนับสนุนទៅដល់ពុកម៉ែបងប្អូនយីតាថាបន្ទាប់ពីទទួលទានអាហារឲ្យកុំទួនត្រឡប់ទៅទៀតហើយគឺយើងបន្តចាកម្មវិធីរបស់យើងបន្តទៀតហើយក៏សូមប្រកាសដំណឹងជូនទៅដល់បងប្អូនថានៅថ្ងៃទី1ខែមីនាគឺព្រះអង្គគ្រូសោមនៈលោកមានរៀបចំសិក្ខាសាលានៅបញ្ញាសាស្ត្រដែលប្រធានបទនិយាយអំពីផលប្រយោជន៍នៃការរៀនបរិយ័តអញ្ចឹងបើសិនជាបងប្អូនពុកម៉ែពូមីងចង់មានឱកាសជួបលោកម្ដងទៀតដើម្បីសាកសួរសំណួរក៏ដូចជាត្រង់ត្រាប់នៅអាវាតចំណេះដឹងផ្សេងៗពីសិក្ខាសាលានោះបងប្អូនអាចចូលរួមបានគឺនៅថ្ងៃ1ចាខែមីនាគឺអាទិត្យក្រោយនេះចាឥឡូវនេះបងប្អូនអាចសម្រាប់បានក្នុងការទៅទូទានស្រស់ស្រូបអាហារថ្ងៃត្រង់ចាបាទអឺអាត្មាមានឱកាសពេលវេលាដល់ត្រឹមម៉ោង1ព្រោះម៉ោង2ត្រូវបរិញ្ញនៅបញ្ញាសាស្ត្រចឹងចាស់ចាស់ដែលកាន់អបោសត់សូមអញ្ជើញភាសាអត់ទាន់ពេលហើយអ្នកណាដែលឃ្លានសូមអញ្ជើញភាសាលោកនៅគង់បន្តទៀតព្រោះម៉ោង1ពេលវេលាខ្លីណាស់ហ្នឹងហើយម៉ាតោះចឹងអោបងបោសត់ទៅសិនណាហ្នឹងអ្នកអបោសត់សូមអញ្ជើញភាសាកុំឲ្យហួសពេលហើយអ្នកណាដែលឃ្លានក៏អញ្ជើញភាសាអ្នកណាដែលនេះនៅអោចឹងលោកសម្រាប់សិនហ្នឹងហ្នឹងមុនចឹកសិនច្រាំសិន